thì thứ mấy bạn nơi cây hạ tháng thì mạng toàn làm đó ở đây đi còn đại chi bà ca bằng hai chun nơi của lật tập hoa bà mấy quay đang miên chrome model mà nơi hàng mang những tích smartphone mà chưa bị xét cứ bông phố cũng lên cho xe là cho ba like page nhận môi phóng bà cũng lên chui subscribe channel và mang những tích smartphone bà lỡ làm bay ao nhang cam vị thi ni ơi lỏ khum ba ba chạ chm rieng sđap tí sân tí tiết nưng ba riep chong ba ván chi vi sẽ cứ ba hành pi đm lai đe bong phuon chong ban ba ảnh chăng sđap cam san nưng khnia ba ba sân vi pru mần pru ấy sôm khan tây apai tô ba pi chm nạ bong phuon nưng khnia ba ni khọn chi ca chạ cam san lên đe nưng ban chui riep chong ba ván tí tiết nhom nưng chlai comment chun bong phuon សម្រាប់បងប្អូនដែលចង់បានតម្លៃពិសេសអាចខមមិនលើនេះបានខ្ញុំបាននឹងជាយាមករកតំណែងដែលមានគុណភាពបាទជាពិសេសថ្ងៃនេះគឺមានការចាប់រង្វាន់ពេលយប់ទៀតបាទគឺមានចាប់ដល់ពេលទាំងយប់ទៀតបាទឥឡូវថ្ងៃក៏ចាប់យប់ក៏ចាប់គ្រប់ពេលវេលាដែរណោះបាទឥឡូវជួយខមមិនទាំងអស់គ្នាសម្រាប់បងប្អូនចង់បានផលិតផលបាទនេះគ្រាន់តែជាការ promotion ពីហាងខ្ញុំបាទទេសម្រាប់បងប្អូនដែលចង់បានតម្លៃពិសេសកុំភ្លេចតំណែងខាងមកមកនឹងទឹក smartphone តោះនឹងមានតម្លៃពិសេសអញ្ចឹងបាទអញ្ចឹងគឺតាមដានទាំងអស់គ្នាថាថ្ងៃនេះគឺបាទជួបខ្ញុំមកជំនៀងសិនបាទកំពុងតែរកជំនៀងចាក់ចាក់ស្ដាប់ជួងកំសាន្តលក្ខណៈ hip hop បាទលក្ខណៈកំសាន្តនៅពេលយប់ត្រីអញ្ចឹងតាមដានទាំងអស់គ្នាបាទចំពោះបងជំនៀងនេះព្រមមិនព្រោះសូមខន្តីអភ័យទោសបាទនេះសម្រាប់បងប្អូនចង់comment សួរនឹងតម្លៃណាមួយខ្ញុំបាននឹងបង្ហាញឥឡូវសូមពេល5នាទីបាទបាទ10នាទីចោះចាក់ចម្រៀងស្ដាប់បន្តិចទៀតខ្ញុំនឹងឆ្លើយ comment បងប្អូនបាទអញ្ចឹង let's go 1 2បាទបងនេះគឺបាទមកក្រោយគេបាទបងប្រុសគូសំតោះយើងបាទអញ្ចឹងតម្លើងលេខនេះសិនណាបាទចឹងខ្ញុំនឹងរៀបប្រវ័នតាដាហើយនឹងបង្ហាញបងបង្ហាញពីតម្លៃបងជួយប្រាប់ផងបងជាធម្មតាមកឡាយមកប្រហែលបាឡាយទូទៅម៉ោង8យប់ណាម៉ោងម៉ោង3ទៅម៉ោង4ម៉ោង4កន្លះបាទនេះពេលនៅផ្ទះម្ដងម្កាលទេបងចង់មើលខ្ញុំឡាយបងគាត់ចុចពាក្យថាស៊ីហ្វឺបាទពិតជាមែនបាទអូមែនទេទីក្រុងមានមេឃអរគុណច្រើនពីសំណាក់អតីតជនទាំងអស់បានជួយគាំទ្របាទអរហើយ See how the Joker team and family talk បាទខ្ញុំយកបានពីសិនណាបងប្អូនបាទកុំលេចជួយ share វីដេអូនេះ5បាទចំនួន5អាខ្សែនឹងអាច take friend ចំនួន5នាក់ក៏មានរង្វាន់ចាប់យកនេះ2រង្វាន់បាទអរគុណច្រើនអរគុណមកអរគុណបងគីមដូចជាធ្លាប់ត្រូវរង្វាន់ហាងខ្ញុំមែនបាទអរគុណបងប្រុសម្នាក់បាទគាត់នៅខាងសៀមរាបបាទគុំស្ដាប់ណាស់ជាកណ្ដោកណ្ដោមែនបាទជួយសៀងម្នាក់មួយបាន5បាន5យូបាន5សៀងនឹងលេងចាប់ដើមលេងហ្គេមលើហើយបងវាប្រហែលទីសិន
សូមពេល10នាទីបាទបងប្អូនណាឆ្ងល់ពីតម្លៃទូរស័ព្ទអាចខមមិនសួរបានខ្ញុំបាននឹងលើកបង្ហាញជូននឹងតម្លៃពិសេសបាទនេះគ្រាន់តែជាទូរស័ព្ទដើម្បីលើកមកបង្ហាញទេសម្រាប់បងប្អូនចង់បានម៉ូដែលផ្សេងផ្សេងក៏មានដែរបាទមានរូបសេរីទាំងអស់បាទ I love iPhone XS Max មានចាំតិចបាទ XS Max ក៏មាន XR ក៏មាន XR ក៏មានមានស្ទើរតែគ្រប់ម៉ូដែលបាទថាបានយកមិនយកមកមិនដឹងទេប៉ុន្តែដឹងថាមានបាទយើងស្ដាប់កំសាន្តអរគ្នាខ្ញុំបាននឹងបាទចាប់បោះនេះនឹងចូលបោះថ្មីមួយទៀតគឺថាបោះមកក្រោយគេម្នាក់ឯងបាទទីទៀតនឹងឆ្លើយខមមិនបងប្អូនហើយហាងបងលោកទូរស័ព្ទឆ្លៃហើយល្អទៀតបាទគ្រូឆ្លៃហើយល្អទៀតអរគុណច្រើនមកបាទកុំភ្លេចជួយ share វីដេអូ5នឹងទទួលបានតម្លៃពិសេសពីម៉ៃបន្តិចបាទថ្ងៃនេះបាន41គ្រឿងអរគុណច្រើនមែនទែនងំស្កាណងដូចតែកំពុងចេះស្នាអូនអើយទីក្រុងធំលំហវិញអើយទីក្រុងអើយហាងមានតែជោគកោទីក្រុងតែមកមានទូអូន Yeah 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 បាទ XS និង XMX បានតម្លៃពិសេសទីទៀតតម្លៃពិសេសអំកណ្ដាលបាទសម្រាប់ការជួលទូរស័ព្ទនៅហាងខ្ញុំបាទទទួលបានផលប្រប៉ែង1បាទនៅមានការធានាជូនដល់តែ1ខែបាទមានបញ្ហាដូរជូនថ្មីវិញបាទអរគុណច្រើនសម្រាប់បងប្អូនបាទតែអ្នកគ្រប់គ្រងកុំភ្លេចចូល share វីដេអូនេះចំនួន5ដងបាទនឹងទស្សនាការ live ចាប់រង្វាន់ទូរស័ព្ទថ្ងៃនេះនឹងមានតម្លៃពិសេសសម្រាប់ថ្ងៃស្អែកទៀតបងប្អូនបាទបាទបាទមកហើយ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 ថា F9 ក៏មានដែរបង F9 F9 ខ្លះបាទនេះ F9 តម្លៃល្អតែ300ដុល្លារទេបាទតម្លៃនេះអាចសេរីជូនបងសម្រាប់បងមកដល់កន្លែងនឹងមានតម្លៃពិសេសជូនបាទទីទៀតឆ្លើយខមមិនបងបាទបងឡើយយ៉ាងតិចកំពុងតែចូលទួបាទយុគមិញក៏ចូលក្លឹបដែរក្លឹបតាលីននៅបាទនៅណាទេមកមើលបាទគាត់មិនដែរយុគមិញត្រូវខ្មោងមួយបាទមេធំមករឿងបាទឥឡូវជប់ដែរហើយឡាយលក់ទូរស័ព្ទម្ដងដែរបងឯងបានទេបងប្អូនម្ដងបានបាទនៅផ្ទះយើងក៏ដូចក្លឹបដែរបាទអរគុណមេដែលតែងតែមានទំនុកចិត្តនៅហាងមិញអតិថិជនកូនបាទជាពិសេសមេធំធំមកជួយដាក់អាវ៉ាន់ល្អល្អមកលក់ហើយជាពិសេសតម្លៃក៏ល្អដែរបាទហាងតិចលឹកនេះយកតែប្រហែលហ្នឹងប្រហែលហ្នឹងគ្រឿងមកបង្ហាញជូនបងប្អូនទេបាទគឺមានស្តុកច្រើនសម្រាប់បង្ហាញជូនបងប្អូនគ្រាន់តែថាបាទថ្ងៃនេះគឺមានចាប់រង្វាន់ពីរលុបទៀតបាទចូលទៅធ្វើទៅកប់អរគុណចាស់មែនតើបាទតាមខែខែសម្រាប់បងប្អូននឹងលៀបចូលទាំងអស់គ្នាបាទ Note 8ក៏តម្លៃល្អដែរបង XS Max Sing 2ក៏មានដែរ S10 Plus មកទឹកក៏មានដែរបងបាទ S10 Plus មកទឹកក៏មានដែរបងពណ៌សបងមានលក់ជូនតែ700ដុល្លារទេបងយកនេះថ្មីប្រអប់760ចុះ10ដុល្លារ750
បាទ S10 Plus មិនដែលដល់លក់បញ្ចុះតម្លៃយប់នេះជាពិសេសសម្រាប់បងប្អូនចូលស៊ែរវីដេអូនៅមានតម្លៃ Special ជូនបាទចំពោះ HM Maxim 2ក៏មានដែរបាទមានមកទឹកបាទ915ទេបងបាទ915នៅស្អាតស្អាតដែរម្ដងធានាជូនថានៅល្អមានការធានាដល់ជូនមួយខែបាទមានបញ្ហាធានាថាដូរជូនវិញដែរម្ដងគេជឿបាទអញ្ចឹងសម្រាប់បងប្អូនដែលមានចងល់បាទពាក់ព័ន្ធទៅនឹងប្រភេទ smartphone ស្រីណាមួយអាចទៅណែនាំហាងខ្ញុំបានផ្ទាល់ខ្ញុំនឹងមាន promotion ជូនបាទយប់នេះគឺលេងហ្គេមបងគឺលេងហ្គេម brother បាទលេងប៉ុន្តែសូមនិយាយប្រហែលតិចបងអានឹងឆ្លើយ comment ខាង page មាញ់តិច smartphone លើហើយបាទបន្តណាចឹងទៅណាបងប្អូនខ្ញុំចាក់ចម្រៀងស្ដាប់មកបាទទៀតបាទដូចជាបោះនេះគឺកំសត់បន្តិចហើយណាបាទកំសត់បន្តិចហើយបាទតោះស្ដាប់កំសាន្តបងប្អូនវិញយ៉ាក់ដុំឆែបខោបច្ចេកទេសច្រឡំចុច power បាទអញ្ចឹងបងប្អូនមានចងល់កុំភ្លេចសួរខ្ញុំបាននឹងមានវីដេអូ comment ជូនបងប្អូនណាដែលជា fan មកតិចកុំភ្លេចជួយ share និងដាក់ server ជាពិសេស follow ឬក៏បាទ tag friend ចំនួន5នាក់ក៏ល្អណាស់ហើយយើងមកក្រោយគេទួងបងនឹងមៀមេនីយាយវិញដល់ទៅគ្នាវិញមកចោលក៏មកសូមតែយ៉ាងឲ្យអូនរួមរួមនៅតែស្រីតើវេលាពួងយើងលោកអូអូបាទមើលអត់ច្បាស់បងប្រហែលជាអ៊ីនធឺណិតយឺតហើយមើលទៅបាទបងប្អូនកុំលេងហ្គេមពេលយប់បាទកុំតោះណាមើលឲ្យខ្ញុំឡាយខ្ញុំឡាយតែអញ្ចឹងឡាយយឺតផងណាចាំស្អែកចាំលេងបាទប្រាប់កូនកុំឲ្យលេងហ្គេមអ៊ីនធឺណិត2បងសុំទោះផងសៀរចូលគ្រប់បានទេបងបាទសៀរចូលគ្រប់អូសៀរចូលគ្រប់សៀរចូលគ្រប់សៀរចូល friend ថេចូល friend ថេចូលហាក់ទីនឹងមានតម្លៃពិសេសនឹងមានការចាប់រង្វាន់2រង្វាន់បើសិនជាជុំនេះលេងបានល្អមាន2រង្វាន់ជូនបាទមិនតិចអត់ខ្លាច free ឲ្យទេឲ្យតែបងប្អូនបាទឈ្នះពិតពិតតែម្ដងខមអងអូនអូនហើយបងព្រៃនិយាយកំអូនជាចានដល់ Yeah សតមែនជាបងបងរឿងគេនឹងរួនអងជារឿងសេយោយោយោចាទៅហើយអរគុណចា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 តែបងយល់គឺរឡៃស្លៃពីសំដីមានតែដែលគេនឹងមានសិនតែតែមើលតែមើលតែចូលណៃខាងនំផ្លៃមួយជីវិតក៏មិនតែណាប៉ិននៅក្នុងចិត្តព្រៀងខ្លួនខ្លួនតែយើងមកក្រោយគេបានរង្វាន់ថ្ងៃនេះគឺមាន2រង្វាន់
បានរង្វាន់យប់នេះគឺមានពីររង្វាន់កុំភ្លេចចូលលេងទាំងអស់គ្នាបាទជួយ share វីដេអូដល់ហើយបាទជួយ share វីដេអូដល់ហើយបាទដល់វេលានឹងមុននឹងដល់ចិញ្ចទួងចិញ្ចនៅស្រលាញ់ចូលចូលចាញ់នោះគេមិនអើយអូនពីបានចិញ្ចទួងស្រលំទៅលោកគេបានមានមេមកសូមជូនបោះនោះជូនពររូបអូនបានសងនឹងគេបាទចូលស្វាគមន៍អរគ្នា Come on លោកនៅណាបងនៅស៊ីធីម៉លបាទចេះជៀងទៀតបាទចេះជៀងយូរហើយជៀងឡើងប្រពន្ធបោកទូរស័ព្ទអស់ពី3ហើយជៀងចូលជៀងក្រៅទេបាទមេបោកអស់ពី3ហើយបាទមេបោកអស់ពី3ហើយបាទមើលតែទូរស័ព្ទខ្ញុំមិនដឹងឡើងតិចហ្មងអាកណែលក់ទូរស័ព្ទបោកយកបោកយកមានលុយណាលោកអើយហៅលុយសងមេគ្រប់ហងបាទអរគុណច្រើនពីសំណាក់បងប្អូនទាំងអស់គ្នាបាទទីចិត្តលេងហ្គេមឡើយហើយរៀបចិត្តចាប់ហើយបាទទីចិត្តនឹងឆ្លើយខមមិនពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសបាទបងនៅខាងនោះជៀងលយទៀតបាទអរគុណបងសំឡាញ់អរគុណសំណាប់ចិត្តអរគុណសំណាប់ចិត្តបេះដូងអូនបាទថ្ងៃនេះគឺជាពាក្យងាយងាយទេសម្រាប់បងប្អូនបើសិនយើងអង្គុយលេងប្រហែលជាលឿននឹងមានរង្វាន់ឈ្នះងាយងាយតែម្ដងមិនឲ្យប្រមាទទេយោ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 បាទនេះ iPadiPad នេះ Wi-Fi Air 2បាទតម្លៃល្អថ្ងៃនេះតែ$210ទេគ្រឿង original បាទតម្លៃចុះហើយចុះ$10ខាងតម្លៃចាស់$230 $220ឥឡូវស្អាតតែ210ទេចុះទៀតចុះទៀតចុះរហូតបាទ$210គ្រឿងស៊ីមដុំស៊ីម 64G Wi-Fi scan ក្រយ៉ាងដៃAir 2បងអូនលេងហ្គេម PUBG នឹងរੂអត់មានតាក់ទេធានាថាមកល្អបាទឡើង82 view ហើយបាទអាហ្គេមអស់ហើយអស់ទៀតយើងទេមិនខ្វល់ទេបិទចិត្តទាំងអស់ស្រែតែឯងបាទនៅក្នុងបន្ទប់ទេបងអូនបាទកុំបារម្ភបាទឥឡូវយើងចាប់ដើមមើលខមមិនដឹងថាបាទមាញ់តិចមកហ្វូនជេមិនហ្នឹងឥឡូវមើលខមមិនតិចទៅគេនឹងនួនលងជារឿងផ្សេងបងចូលទៅគ្នាវិញមកមិនខ្វល់អ្វីដែរបងយល់គឺស្រឡាញ់ស្រីពីងសំអីអ្នកដែរមកតែគឺមានសិនយោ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 ហើយមើលថែចុះណៃនឹងនាំឡៃមួយជីវិតក៏ប៉ុន្តែក៏ប៉ុននៅក្នុងចិត្តគឺត្រៀមខ្លួន Come on Hey មកក្រោយគេទួងបងនឹងវាមេនីយាយវិញទៅគេគេគេមកចង់ឈៀងមួយឯងទៀតអត់ទេអត់ខ្លួនតែនិយាយបាទសូមទោសផងបងប្អូនចាំតិចបាទចង់បាត់ស្វាត់ណាស់តែពេលចង់បាត់ស្វាត់ចឹងអត់ចង់ច្រៀងបាទសូមហាន់តែបីតោះពីសំណាក់បងប្អូនទាំងអស់គ្នាបាទខ្ញុំមកសូមទោសបាទ
គាត់ឃើញជាគាត់ចូលចិត្តជាមួយបាទអរគុណចាឥឡូវខ្ញុំខមមិនណាបងណា iPhone X 610 620បាទ Seven 128 270 ដុល្លារបងបាទ270ដុល្លារលក់ដាច់ណាស់បងបាទបើមិនលក់ដាច់មិនមែន live ចាប់រង្វាន់រាល់ថ្ងៃទេបាទมันខ្លាចចៃព្រីទេបងប្អូនបាទបើមួយថ្ងៃបានប៉ុណ្្នឹងគ្រឿងចៃបងប្អូនមួយថ្ងៃមួយគ្រឿងពីររឿងប្រហែលនេះអត់បារម្ភបាទនេះគឺជាប្រភេទ LG GC screen អះបាទតម្លៃលើទីផ្សារប្រហែលជា50ដុល្លារតែថ្ងៃនេះមិនតិចលើកមកចាប់រង្វាន់តែម្ដងมันខ្លាចស្ដាយទេដើម្បីបងប្អូនពេញចិត្តដើម្បីឲ្យបងប្អូនគ្រប់គ្រងពេញខ្ញុំបាទគ្រាន់តែចុច like និងចុច share page ជាពិសេសខ្ញុំបាទក៏មាន page channel របស់ YouTube ដែរបាទ page magnetic smartphone បាទក្នុង channel YouTube កុំភ្លេចដាក់ subscribe និងកណ្ដឹងផងបាទនឹងមានវីដេអូថ្មីៗបង្ហាញជូនបងប្អូនតាមរយៈនេះអត់ស្អីបានធ្វើវីដេអូទេដោយសារបាទរវល់ live លក់និង free ទូរស័ព្ទបាទអរគុណច្រើនបងអារម្មណ៍អូនណា brother យេអរគុណមកសៀមអ្នកមួយសៀមអ្នកមួយបាទ iPad តម្លៃសម្រាប់អ្នកលក់បន្តអត់អីទេបងមនោរមស្អែកខ្ញុំនឹងខមមិនទៅបងជាប្រទេសគឺតម្លៃធានាជូនបងថាគ្មានពីរទេមានតែមួយទេបាទមានតែមួយទេមាញ់តិចដៃឆក់ធានាតម្លៃពិសេសធានាតម្លៃឈានមុខគេជាពិសេសផ្ដល់ជូនតម្លៃពិសេសសម្រាប់បងប្អូននិងមានការថែមជូនបងប្អូនបាទមានឆ្នាំងស្អាត skin សមសម្រាប់បងប្អូនដែលមិនទាន់បានទទួល power bank សម្រាប់អាចអញ្ជើញមកជាវបាននឹងមានការថែមជូន power bank មួយយ៉ាងនេះគឺ power bank ដល់តែ 20,000 មីលីអាំពែរមានធានាជូនមួយខែបើសិនជាមានបញ្ហាដូរថ្មីជូនវិញបាទអឺមានមកមាន Seven 32បាទ Seven 32គឺដល់ត្រឹមតែបាទតម្លៃត្រឹមតែ240ដុល្លារទេ Seven 32 S7 ក៏មានដែរបងនេះ Seven 32 128 128 27បាទ Seven គឺមានគ្រប់ពណ៌តែម្ដងមាន Gold មានផ្កាឈូកនិងពណ៌ខ្មៅបាទតម្លៃត្រឹមតែ240ដុល្លារ 32G 128G 27បាទ27ឃើញខ្ញុំអត់បាទឃើញបងមករាឃើញហើយ Note 8 Note 8ដល់290ដុល្លារទេបាទចំពោះ Note 8នេះធានាជូនថា RAM 6G Memory 64G Screen Original Grade A តែម្ដងអត់ដូរសបកអត់មានបញ្ហាទេធានាជូនមួយខែមានបញ្ហាសេរីជូនបងវិញដូរជូនតែម្ដងបាទ208លក់តាអត់អីទេបង Note 8ទៅ Apple Go គេលក់តា208អូបាទ208តម្លៃល្អGTZ មានតម្លៃតែ110ដុល្លារទេខាងម៉ាញេទិកបាទផ្ដល់ជូន290ដុល្លារក៏ប៉ុន្តែមានខាងស្គីនមួយបងស្រីមានថែមស្រមួយមានថែមឆ្នាំងសាក់ខ្វះឆាតមួយកាស AKG មួយហើយនឹង power bank 20,000 មីលីអាំពែរ10ដុល្លារអត់ថ្លៃទេបងធានាជូន10ដុល្លារអត់ថ្លៃទេចំខាងបំផុតគឺធានាជូនបងមួយខែបាទមួយខែបងមិនមែនមួយអាទិត្យ3ថ្ងៃទេអញ្ចឹងបងឃើញខលលុយបន្តិចតែបងគិតឡើងវិញបាទតម្លៃគឺមិនធម្មតាហើយក៏ប្រម៉ូសិនកប់ដែរបងមើលពេកខ្ញុំលក់ដាច់ណាស់បាទធានាជូនបាទតម្លៃរៀងថ្លៃបន្តិចក៏មិនដែរមានការធានាជូនខ្ពស់និងមានការបញ្ចុះតម្លៃជាពិសេសគឺការធានាហើយនឹងមានការថែមជូនច្រើនបាទអរគុណច្រើនឃើញបងឃើញ F9 មាន F9 Plus ក៏មានដែរ370ដុល្លារបងបាទមែននិយាយថាខ្ញុំដូរ F8 Plus ដូរយក Note អូមាន F8 Plus ដូរ F9 Plus
អឺប្រហែលជាមកប្រហែលជាផ្ដោត្រឹមតែបាទដូចជា100ជាងដុល្លារបន្តិចទេខ្ញុំនឹងជួយសរេតម្លៃជូន0 9អាមេរិកតម្លៃល្អបងបើបងយកលក់តែ2 5បងស្អី0 9អេ0 9 0 8អូ0 9អាមេរិក430បាទ430អរគុណចាន Oppo F7 មកទឹកអត់មានទេមានតែ F9 250ដុល្លារមកទឹកបាទឃើញបង XR មានចាំតិចបងណា XR 500បាទ580 595មានគ្រឿងស៊ីនអឺបាទបាទអត់មានទេបង Samsung Tab អត់មានទេសូមអធិស្ឋាន S6A Plus មាន145បាទ145យើងស្អីលឺលឺតិចហើយសូមខាន់តែ Facebook បងណាបាទជីសិច100 110សួស្ដីបងបាទជេសរោអត់មានទេណូណារោបាទ3ដុល្លារបានបងណូ8មានបងអា290ដុល្លារបងអត់យកប្រម៉ូសិន280ដុល្លារមានឆ្នាំងសាកកាសឲ្យបងធម្មតាបាទណូ9 450 470 iPad Air 2 108បានហើយអត់ទេបង210ដុល្លារបើបងអត់យកគ្រឿងសាក200ដុល្លារជូនបងS7 110ដុល្លារបង S7 32G ផ្ដល់ជូនបងតម្លៃពិសេសបាទ S7 ផ្ដល់ជូនត្រឹមតែ240ដុល្លារទេបងបាទ Note SE មានតម្លៃផ្ដល់ជូនតែ220 240ទេ Air 2ប្រើតែ Wi-Fi ទេបង210ដុល្លារគ្រឿង Original ធានាជូនមួយខែ Garret A លឹកបានថ្មីតែម្ដងបាទខ្ញុំយក S7 តែ iPhone អឺបងយក iPhone S7 225iPhone 7តែទូរស័ព្ទទេ225ផ្ដល់ជូន 32G បាទមានគ្រប់ពណ៌តែម្ដង iPad នឹងតម្លៃពិសេសមែនតើបងបើបងទៅមើលបើគ្មានអ្នកណាគេលក់តម្លៃប៉ុណ្្នឹងឯងបងឯងជឿបាទមានអមាញ់ឯតិចឯ R2 64G Wi-Fi តម្លៃ210គ្រឿងស៊ីនអត់យកគ្រឿងចោះជូន10ដុល្លារ200ដុល្លារចោះ15ដុល្លារ200195ចោះទៀតបាទ F8 Plus ថ្មីនឹងមកទឹកម៉ាន F8 Plus ថ្មីមានតែមកទឹកទេបង256 206 Oppo អត់មានទេបងអឺ Oppo មានតែថ្មី339 S1 Pro បាទអូបងប្អូនឆ្លើយខមមិនច្រើនតិចទៀតនឹងលេងហ្គេមហើយចាំផ្លាតជួយឆ្លើយខមមិនគាត់តិចសិន X64G តម្លៃល្អថ្ងៃនេះបើសិនជាបងយកបាទ610ដុល្លារនិង620ដុល្លារ610 620បងអើសម្រាប់បងចង់បានតម្លៃបាទសម្រាប់បងចង់បានតម្លៃ7 Plus 32G បាទដល់ជូនតម្លៃល្អ320 330 Note 9 450 470បងសូមមើលនោះ8តិចបាទនោះ8មានអឺនោះ8គឺថ្ងៃនេះគឺតម្លៃល្អខ្ញុំជឿបាទសម្រាប់បងយកតែទូរស័ព្ទឆ្នាំកាសធម្មតាបាទម៉ូដែលនេះគឺ280បាទតាមបងស្រីក៏ប៉ុន្តែបើសិនជាបងចង់បានបាទមាន screen 1 set បិទជូនមានស្រោមជូនមាន power bank 20000 mAh ជាប់ជាមួយការធានាដល់តែមួយខែ10ដុល្លារមិនថ្លៃទេធានាជូនហើយ model នេះធានាថា credit A ពិតៗបាទ290ដុល្លារជូនសម្រាប់បងយកគូសែតបាទបងយកធម្មតាតែ280ដុល្លារទេបាទតម្លៃនេះគឺចុះច្រើនមែនទែនមិនទេ smartphone promotion ទេតម្លៃនោះ8នេះគឺ340 350នោះបាទឥឡូវចុះថ្លៃដោយសារ promotion អរគុណចាន XM Max Note 8 128អត់មានទេបងសម្លាញ់
មានតែណូត9បាទណូត9 128 6G 450បាទនេះណូត9លេងហ្គេមនៅបងនៅទេបងខាងបងឲ្យបាន350 view មកខាងនោះបាន180 view មកនឹងលេងហើយទីទៀតនឹងខ្ញុំនឹងលេងមិនបាច់បារម្ភទេបាទនេះគឺសំខាន់បងចូលសៀសិនឲ្យបានត្រូវលក្ខខណ្ឌបងបាន5សៀខាងនោះបាន5សៀដែរដើម្បីបានលេងទាំងអស់គ្នាបាទអរគុណច្រើននេះគឺតម្លៃពិសេសសម្រាប់ជូនបងប្អូនបាទគឺ Note 9បាទ450ដុល្លារ XS Max មានមក XS Max 915ធានាជូនបងប្អូនថានៅស្អាត Grade A តែម្ដងបាទតម្លៃនេះគឺពិសេសទៅឲ្យសម្រាប់ iPhone XS Max eSIM 5 SIM 2បាទបោះអាមេរិកធានាជូនថានៅស្អាតល្អតែម្ដងបាទ Sony អត់មានទេ F8 Plus កូរ៉េថែមបាទបាន F8 ថែមយន Note 8តម្លៃលក់ជូនបាទត្រឹមតែដូចជាប្រហែលជា100តិចអស់ហើយបងបាទ Seven 32មានពណ៌ខ្មៅពណ៌កាឈូកបាទនិងពណ៌ Gold បាទតម្លៃល្អបាទតម្លៃ240ដុល្លារអត់យកគ្រឿង215 225បងយក128គ្រឿងមួយសេត270បាទ Note 8ក្រុមហ៊ុនអត់មានទេ R2 ហ្នឹងគឺ 64G បង Wi-Fi 210ដុល្លារ iPad 10.5 អត់មានទេបាទសមើ Switch S Plus 64G អត់បានយកមកទេបង210ដុល្លារបើបងត្រូវការមានបាទសេរួចហើយបាទ Note 9បាទក្រុមហ៊ុនអត់មានទេមានតែកូរ៉េនិងអាមេរិកបាទកូរ៉េ450អាមេរិក430តម្លៃនេះគឺតម្លៃអាក់ហើយបាទតម្លៃគឺអាក់តែម្ដងធានាជូនថាมันមានតម្លៃនឹងដូចតម្លៃនឹងឯងខ្ញុំធានា S10 មានមក S10 មាន2គ្រឿងពណ៌ខ្មៅនិងពណ៌ស650ដុល្លាររបស់កូរ៉េធានាជូនបង1ខែធានាថានៅស្អាតដូចថ្មីបាទiPad មិញគឺ iPad Air 64G Wi-Fi បងតម្លៃត្រឹមតែ210ដុល្លារទេឆ្នាំសាក់មួយសេតបាទ A8 2018ក៏មានដែរបងតម្លៃនេះគឺល្អតែម្ដងបាទត្រឹមតែ190ដុល្លារទេបងបាទ190ដុល្លារ A8 18បងសេអុយនៅបងសេអុយនៅសេច A64 អត់មានទេមាន32បាទ32លក់ជូន160ដុល្លារ A11 Pro មាន339ប្រអប់X64 610 620និងបាទ A6 Plus 170ដុល្លារចុះ20ដុល្លារសល់150ដុល្លារបាទ A6 Plus គឺតម្លៃកប់មកតម្លៃកប់ថ្ងៃហ្នឹងបើអត់កប់អត់លេងទេធានាជូនបាទ Seven Plus តម្លៃល្អបង320 330ធានាថានៅស្អាតតែម្ដងនេះបង Seven Plus 320 330នៅស្អាតអេក្រង់ស៊ីនរបកស៊ីនបានធានាមួយសេតសម្រាប់បងយកពណ៌ខ្មៅថ្លៃជាង10ដុល្លារទេ330អូចប់បានហើយខំស្រេចស្រេចដល់ចប់បាទឥឡូវមិនដឹងដាក់បាត់អីទេមានដាក់បាត់ចិនមួយស្ដងស្ដាប់បន្តិចទៀតនឹងលេងឡើងហើយបងធ្វើម៉ែបាន150 view បាទសូមមើល iPhone 7 Plus 32G អឺមានបាទនេះបងតម្លៃ330ខ្មៅខុសពីខ្មៅ320បាទ330 320 A8 Plus មាន F9 Plus Note 8ប្រហែលជាថែម100ឬក៏120ទេបាទឥឡូវ F9 លក់ប្រហែល300បាទ F9 តម្លៃដល់ជូនត្រឹមតែ370ដុល្លារបាទ370ដុល្លារ F9 Plus សំទោសមិនមែន F9 ទេ
បាទ adapter មានបងបាទ adapter នេះគឺធានាថ្មីប្រអប់តែម្ដងបាទគឺភ្ជាប់ជាមួយនឹងប្រអប់នឹងមានឆ្នាំងសាកជូនបាទជាពិសេសគឺមាន2ពណ៌បាទគឺពណ៌ខៀវហើយនឹងពណ៌សបាទម្ដងនេះគឺក្លុកបស៊ីម2បាទមានឆ្នាំងសាកជាប់ជាមួយនឹងកាស AKG នឹងមាន connector 1បាទជាមួយនឹងប្រអប់ដែលមានស្រោមជាប់ជាមួយបាទម៉ូដែលនេះគឺ RAM 8GB 128GB បាទតម្លៃត្រឹមតែ$750ទេចោះជូន10ដុល្លារយកនេះបាទសម្រាប់បងប្អូនមើល Live គឺទទួលបានតម្លៃពិសេសសម្រាប់យកនេះបាទតម្លៃនៅលើ Online 770បាទ770 780បាទ A8 មាញ100 170 190អរគុណមកអរគុណអរគុណសិច$115ជិវែងផ្លើ320 330 A70 អត់មានទេ A8 A7 2018បងតម្លៃល្អជូនមកបាទតា$230នេះបាទ$230បងអឺ A9 ផ្លើបាទ A9 ផ្លើគឺមានបាទបងសួរចំចំនួនល្អណាស់បាទបងបាន100 view វិញហ្គេមបាទខាងនោះ150 view លេងហ្គេមបាទមួយណាដល់មុនលេងហ្គេមពេលណាបាទអត់បានសែខ្លួនឯងទេខ្ញុំចូលសែហើយបាទនេះគឺ P9 plus បាទ P9 plus នេះតម្លៃ$135គ្មាន2ទេម៉ូដែលនេះតម្លៃ$135 RAM 4/64GB បាទម៉ូដែលនេះគឺកាមេរ៉ាខាងក្រោយមានដល់តែ2បាទ dual កាមេរ៉ាជាប្រភេទកាមេរ៉ា Liga របស់ Huawei ដែលច្បាស់បំផុតបាទម៉ូដែលនេះគឺគេហៅថាមានស្កេនកញ្ចៅដៃប្រភេទ Smart High C កាមេរ៉ាខាងក្រោយដូចជា210 megapixel ចំពោះខាងមុខក៏មិនធម្មតាដែរសម្រាប់បងប្អូនដែលចង់បានម៉ូដែលនេះប្រើគឺធានាជូនបាទតម្លៃកប់សេរី$135មានតែ3គ្រឿងទេបាទបងសួរបានល្អបង XR មាន XR មានបាទ595បង XR មាន5ពណ៌បងមានសមានទឹកក្រូចមានខៀវមានខ្មៅ595ធានាតម្លៃជូនបងអត់យកគ្រឿងសាក់ចោះជូន$20 ណូ9ណូ8អាមេរិកលក់ថោកវាអាចបាទ$240ណូ8អាមេរិកបងចេញមកយកមកបងមានសិច F លើ145 F9 តម្លៃល្អបាទនេះ F9 បាទ F9 $300 F9 $300បាទA+ iPhone 8+ 64GB សំណួរសួរល្អ$470មានឆ្នាំងសាក់មួយសេត original តែម្ដងខាងកាស skin ត្រង power bank ជូនមួយទៀត S7 $100 99អត់ទេបងតិចព្រោះសេរីវាចាស់ហើយ$110 99បើស្ទើរតិចតួច$100ជូនបងiPad 32GB សំបកស៊ីនក្រង់ស៊ីនអត់320 330បងធានាជូនមួយសេតបាទ J8 ដូចយក128បងយកមកមើលសិនបងណាបាទបងយកមកមើលសិននៅពីមុខអាងហ្នឹងម៉ាអីដែរបងអើនៅមុខណាហ្នឹងនូន8បងនូន8បើខ្លួនឯងបាទបាយទេនូន8ហ្នឹងបាយទេបើបោះបាយទេបើប្រើបាយគេសុំទិញតើបានផ្លែហ្នឹងធានាអែមតែម្ដងបងយក J8 បងមកមើលសិនខ្ញុំនឹងឲ្យតម្លៃបងសំរុំ F8 ផ្លែដូន08តម្លៃប្រហែលជា100តិចទេបងត្រូវការថែមបាន08លក់ឲ្យខ្ញុំ280មកខ្ញុំយក1បងស្រីលក់ឲ្យបង280ឲ្យថែមហៅបបេងបងមួយទៀតថែមឆ្នាំងសាកាស្គីនសរុបមួយសេតបាទ
បាយបាច់ដុតនឹងថ្ងៃហ្នឹងខ្ញុំលេងហើយថ្ងៃល្អមើលមក280ដុល្លារជូនបងស្រីមួយបាទកែឆៃមួយបាទទិញនៅអនឡាញបាយយកមានពណ៌ពណ៌ខៀវពណ៌ខ្មៅហើយនឹងពណ៌ស្បែកព្រៃមកមកយកមក280អរគុណច្រើនដែលបានគាំទ្រម៉ាញ់តិចតិចម៉ាញ់តិចតិចនិយាយគឺធ្វើបាទ X4 ដូរយកសិចជីសិចយកមកមើលសិន X4 បាទ X4 យកមកមើលសិនផងណា A5 2017តែ100ដុល្លារទេបងប្រុសបាន100ដុល្លារចិត្តឡើងវាយអឺទៅខាងនេះឡើងជាងខាងនេះវាសល់តែ81ខាងនេះឡើងដល់កាក់89មិនអញ្ចឹងគាត់ដងមើលច្រើនណាភ័យម៉ៃតិចស្មាតហ្វូនទៅម៉ៃតិចកុំព្យូទ័រមើលច្រើនវិញអូអាចដងម៉ៃតិចកុំព្យូទ័រនៅតែមើលអញ្ចឹងបាទ iPhone 5S អត់មានប្រអប់ទេមានតែមួយទឹក55ដុល្លារបាទអរគុណបងដែលបានជួយជាវ iPhone 5S មួយគ្រឿងនិង iPhone X មួយគ្រឿងបាទលបងថ្ងៃមិញក៏ជួយជាវបាទ X4 ដូរយក G6 មានមកណា S7X 165ធានាជូន1សែនតែម្ដង XS Max ហ្មងម៉េចនេះនេះយកតែឲ្យបាននេះកូនបាទ XS Max មានតម្លៃល្អលក់ជូនត្រឹមតែបាទតម្លៃដល់ត្រឹមតែដូចជាបាទ915 7 plus 32 300យកមួយអាធ្វើបាបអូននេះនេះធ្វើបាបអូននេះនេះ310ទៅយកមកយកបាទប្រឹកមិញខ្ញុំទិញជីសិញមួយគ្រឿងអូខេអរគុណបងចន្ទធីបាទសុំទោសបងបើសិនជាមកឃើញ idol live ជួយជាវទៅឲ្យតែឃើញផ្លាក់រូបតែឆក់នៅម៉ាញ់តិចមានអូបងឲ្យបានលើកទូរស័ព្ទទេសំខាន់តែភ័យទោសបងណាសូមចុចបាត់សិនព្រោះកំពុង live បាទ S7A 165ម៉ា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 ណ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 ាមកឲ្យសុំសុំកប៊ីមួយសិនណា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 អូនយំរកមកអូនមកចាំមើលខ្ញុំច្រៀងបទបាទអ្នកម្ដាយនឹងឲ្យស្ដាប់មកបទចុះបណ្ដាយចាំចាប់កម្មវិធីសិនបាទទទួលដល់បងប្អូននឹងជួយគាំទ្រជាពិសេសអរគុណបងប្អូនសម្រាប់បាទការជួយទូរស័ព្ទនៅខាងជុំបាទOppo S7 ដូចយន8មានមកយើងតែមើលបាទ S6 X Plus 64G មានតម្លៃដល់ជូនត្រឹមតែបាទ6 16 20និង S6 X Plus 64G 210ដុល្លារ S8 ដល់ជូនតែ250ដុល្លារទេបាទឥឡូវមកខាងនេះវិញ Seven 300យក1ម៉ែត្រ310មកមកដល់899 208 209ទូរស័ព្ទឡើង F9 300ដុល្លារចុះ10ដុល្លារសល់209 iPhone Note 7មាន240ដុល្លារមាន promotion ខាងជូនតា220 230 power bank ឆ្នាំស្អាតកាសគីមសម1សេតមិនក៏មិនសៀបាទធានាជូនមកធានាជូនសំខាន់បងមកយ៉ាក្រុមថែមបាទតម្លៃពិសេសមានថានជូនអត់អីទេសំខាន់មកជើងមើលសិនបងសុខាបាទបងតើជួបខ្ញុំឲ្យបានតម្លៃល្អណាតើជួបខ្ញុំស្អែកបាទ V10 តា65ដុល្លារទេបាទសិច F Plus 210ដុល្លារ220ដុល្លារ 64G បងហាងបងមាន A9 ថ្មីក្រុមហ៊ុនអត់អត់មានទេមានតែកូដេ A9 តើជូនត្រឹមតែ330ដុល្លារទេអាផ្នែក4ម៉ូដែលហ្នឹងគឺផ្នែកវា4ចុះឥឡូវកោមេម៉ែបងបាទ
like lỡ cho món tờ like cho mình luôn đây. Tờ like cho mặt kia tinh mới bông. Mà em bằng bấy lớp bông bì rồi ha. Mà ai con mơ YouTube mui. Tình ấy chứ mơ ai con mơ YouTube. Amen, à bay nâng ơi. Ơi trời mà tôi nhập bay ai chứ. À bay nâng, à bà nâng mê ơi. Anh ta dỡ ra nhà mau sân nhầm đi nha. Sao mơ em bán ấy, anh bán cho mau thế bông. Mà đây học tập răng là tầm hiệt chút miên. Nô bằng bốn, nó chút trăm tay ba. Vì xe tay mà nông nô bằng bốn. Buôn rồi hẹn sân là. Em ở đây buôn rồi xem sân là. Bà anh o nâng học tập buôn chi bông. Bà học tập buôn chi tê trăm tay mà pram rơi cháy từ pram từ lá thường xín đo mà phay từ lá sau pram rơi chất pram vô phê xam sắp râu ở miền đi mặt phẹn nhau miền iPhone 8 plus ai miền buôn rơi chất từ lá ăn bông vô sơ buôn rơi xe sắp từ lá từ tù xăm bông vô buôn rơi chất miền thường mà em tay mà đồng sạch plus mà rơi học pram đo bằng mùi chí pi học tập buôn chí mà rơi bài pram nó bầm bay tầm lại lo bong tôi bầm bay pi đôi pai pi đôi cai chơi mà tinh ai miết tầm lại lo chú ô làm rồi vui chui xem nè phèm mà rồi ha sao vui lên game bong mà đâu mà rồi vui lên game mà lớn là ba được quan nghe chia nghe toàn là xe so ha pi ai đi đi trên đang là xe đi trên đang là miết một sân thành ba toàn ai chơi trên nè cai sắp làm buôn pi đôi ai được ven mà rồi đâu là làm bong đó chơi mà mưa sân nào tôi say bông nâng lên ghé bông em bằng bảy lớp pi đôi hai trăm đô la bà tinh bông chuột bông lụa thu lại trời kia bà ở con trang pe khác bông lớp có thời gian lụa làm bay ở chỗ này và đây mà bông chuột nhóm năm chưa thu anh tinh thời sáng bông chỉ ai đòi bọc nhóm bông chỉ tinh chuột bọc nhóm trang nhóm thời để cho chuột bông bà khang tắt trời má mê chạm mơ đã chạm mê miên là bọc khang như đang tiết lôi tinh còn chất mơ đài ôi ọc con chở anh bong sầm mắt bong anh còn tên ai chân nha tình chất miên pi đồng quán tầm đạp chắc sao nàng miên tầm lại vì xe tầm rạp viện với anh bánh mới sao ngạc thà tiên tới thử mà ba tầm lại trăm tay một nơi đi ở châu hai sân tầm lại và tay sắp cất free chút mong phôn ba tầm khâm ra bong phôn chui con tơ phết mang tên smartphone nàng phết mang tên công tơ phong ba ọc con mê đại mà châu mơ ở ta lên mình ấy gặp tay làm gì cho tiên ba thử vẹn lớp bê phê bê xa mong thử vẹn lớp bê phê bê xa mong luôn là chi sinh mà đôi tâm là ba em bằng bấy bi đôi mà phê vi đắp học tập răng là ác man đê bong thử vẹn lớp thử vẹn bi rồi sang bi rồi xài bởi bong vô ớt vô thưởng bi phê vẹn bong vô thưởng bi rồi xài nhà khai ban mong ở đây ê hai sắp bi đôi hai sắp tờ là quan sách lớp miên đôi gì quan phai lớp nhau miên bi đôi tờ là chụp hàng xây lũ ớt sư ba hàng giấy cái sạch đi chơi mình đôi hàng nét đi hàng nét nhiều mua mẹ một tí lụi vô ba ơi cho chuyện anh vô được không ai đô xịt lơ đô vô mà mơ dân bong đô vô từ bên mình sẽ thay một mán đi bong can đồng rồi từ lá mắt xó này ba chê xịt lơ ăn miếng đi mình là e xịt lơ chê xịt lơ đô cho e xịt lơ đi cho e xịt lơ bên từ lái lo ba từ lái ta mà rồi chiên từ lá đấy bong từ lái mà rồi hai từ lá ơi ba cho tinh tay ba chọn tinh tay ăn lui lôi tích ở đây đấy mau chụp bẹ mang về là lên mong bà anh mơ vô mơ tập bán nâng ở ba mà đổi máu miếng này bà nôn bấy bì ở bát bì ở cái ở lôi tinh như bong ở đây ở tầm mau đi chút
មកព្រីជូនមកព្រីជូនយេអេដល់មិនមេជាគេដុតបងអ្ហាមេជាដុតទៀតសុំមើលវី10អឺបងអើយវី10បានយកមកហើយវី10ស្អែកបាទស្អែកធានាជូនតម្លៃដល់ខ្ញុំមានច្រើនណាវី10 $65 Very better very better very betterអរគុណអរគុណអរគុណណាប់ចិត្តអរគុណណាប់ចិត្តអរគុណណាប់ចិត្តបាទនេះគូក៏ Pixel 1បង 32G តម្លៃអស់ប្រអប់180ជាប់$10ដល់170បាទ170សុំមើលនូន8តិចបាទមានតម្លៃអស់ចំពោះនូន8បាទមេចូលមើលទាំង2ភេទបានល្អមើលមេឯងមើលទាំងភេទបានល្អមើលទេយកទូរស័ព្ទ2មើលទាំង2បានដឹងថាវាមកបាក់មិនបាទនេះនូន8 $280បងធានាតម្លៃ Pixel ជូននឹងមាន Promotion ថែមជូន1 setបាទ280 290អញ្ជើញនោះរងឡើងនៅ8នៅមានស្តុកມັນប្រមាណទេបាទសង្ឃឹមបងជួយយកយូម៉ានមកតប់ហើយបងអើយយកកន្លែងចាំតិចសុំសុំហូបទឹកតិចបាទសុំហូបទឹកតិចតាមកមិនណាមកផ្លែអញយូមកផ្លែទេបងមកផ្លែទេបងតារ៉ាចេញណាមានតម្លៃពិសេសជូនបាទជាពិសេសគឺមាន promotion ថែមរហូតតែម្ដងបាទឥឡូវឈប់ចាក់ចម្រៀងហើយរៀងហត់តិចព្រោះស្រេចអត់ឈ្នះចម្រៀងទេមកបងចាំតិចចាំតិចរងឲ្យមើលអើយកបិចសេនេះមួយសិនឲ្យបងបងណាបានឃើញហើយបាទមេឲ្យមេទាយហ្មងអឺអឺអីអីបងមកឥឡូវបងណាចង់សួរជំនួយអីពាក់ព័ន្ធនឹងពាក្យពេចន៍ comment ត្រង់ណាអាចនេះបានឥឡូវមិនដឹងបិចនៅណានៅទៀតម៉ាក់ម៉ាក់យកផ្ទុំតិចម៉ាក់បាទឥឡូវមកសម្រាប់បងប្អូនបាទជឿទូរស័ព្ទនៅហាងខ្ញុំបាននឹងមាន promotion ថែមជូនបាទថ្ងៃនេះគឺលេងហ្គេមចាប់2រង្វាន់បាទអរគុណច្រើនអាចទំនុកចិត្តបងប្រុសបាទអរគុណច្រើនមកនៅ8ដល់9មានបងមានណាបងមានតម្លៃពិសេសចំពោះបងជឿនៅ8បាទដូរយកនៅ9និងមានតម្លៃពិសេសសម្រាប់បងមកចង់បានតម្លៃពិសេសគឺនៅ8នេះគឺក៏មិនធម្មតាដែរបាទអញ្ចឹងសូមឲ្យឡើងវីយូបាន100បងហើយខ្ញុំនឹងលេងហ្គេមជូនមានតម្លៃពិសេសនោះបងមកចង់បានតម្លៃពិសេសគឺនៅ8នេះបាទច្រឡំដាក់ YouTube មកសូមឲ្យឡើងវីយូបាន100បងហើយខ្ញុំបាទសុំតោបាទសុំតោសុំតោណា Six F Plus 64G មាន $210បាទអញ្ចឹងមកយានេះឥឡូវចាក់ចម្រៀងវិញបាទចាក់ចម្រៀងវិញហើយមើលវីយូឡើងសិនមើលវីយូឡើងសិនដាក់បត់អីទេវៃបាទដាក់បត់នេះចុះមកអាយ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 គ្នាយើងមកនឹងមានតម្លៃពិសេស Q6 ក៏មាន Find X ក៏មានដែរបងបាទនៅ9470បាទថ្ងៃនេះមកលេងហ្គេមទាំងអស់គ្នាមកខ្ញុំ promotion លេងហ្គេមហើយ
យ៉ាស់ក្រុមឆាតមិនក៏អត់កណ្ដឹងមួយ Bluetooth អញ្ចឹងបាទជូនពរឲ្យមាញ់តិចលក់ដាច់កាន់តែខ្លាំងបាទអរគុណបង Apple Gold បាទជាដៃគូដ៏ចិត្តស្និទ្ធបងមាញ់តិចបាទទោះបីជាពិបាកមានទុកលំបាកយ៉ាងណាក៏ដោយបាទគេវាយពីក្រោយវាយពីមុខវាយពីក្រោយវាយពីមុខតែមាញ់តិចនឹង Apple Gold នឹងសហការងារដើម្បីពង្រឹងទីផ្សារ online ខ្លាំងនឹងបាទធានាជូនតម្លៃពិសេសបងប្អូនរើសមាញ់តិច Apple Gold មកមិនខុសទេធានាតម្លៃបាទបងញុំបងបងញុំតម្លៃល្អណាស់បាទពីនឹងមួយណាក៏បានដែរជួយជីងគ្នាទៅបងមិនខំបំណងទេទៅបាទបាទតិចទៀតនឹងលេងហ្គេមឥឡូវអត់សុំមើលសិនបាទ Oppo A11 ដូរយក8 plus បានអត់បានឥឡូវញុំអ្នកដែលដឹងចម្លើយកុំខមមិនអ្នកដែលមិនដឹងខមមិនទៅបាទនៅក្នុងនឹងមានអ្នកដឹងខមមិនបាទឥឡូវខ្ញុំកំពុងតែសរសេរសំខាន់ខ្ញុំមើលសៀសិនបងណាបងលេអាបាន100សៀបងហនុយបាន150សៀបង150សៀសៀអ្នក55មកអាឡាញ់លេងហ្គេមបងនេះបាទអរសង្ឃឹមថាបាទនឹងមានតម្លៃពិសេសនឹងមានកាដូថែមជូនគ្រប់សេរីតំងបាទធានាជូនធានាជូនធានាជូនឡើងហើយឡើងហើយឡើងមែនថាឡើងឡើងមែនឃើញទេអឺមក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 ផាំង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 ទូរ៉ាសៀឡាងសៀឡាងបាទខ្ញុំក៏ជួយแชร์ដែរមកឡើងវីយូបាទជួយឡើងវីយូបងជួយឡើងវីយូបាទឡើងមួយទឹកហើយបិទម៉ាស់មួយសិនបិទម៉ាស់មួយសិនបាទលឿនឡើងលឿនឡើងលឿនឡើងឡើងបិទម៉ាស់មួយសិនបាទបងប្អូនណាជួយជួយជួយแชร์ខ្ញុំបិទម៉ាស់ហើយចាប់តាមលេងហ្គេមមកลงโลกาเอ่อมาในทางบ้าบักมากให้สามุกบ้องใส่สามุกมามุกมาก็ให้มุกมาก็ให้มอยวิวบ้องมอยวิวมาเล่นเกมX64G មាន 610 Note FE មានបង 240 F9 Plus មានអាតម្លៃល្អ F9 Plus លក់ជូនតម្លៃល្អបងតែ370ដុល្លារទេឥឡូវជួយយើងបាត់ណាស់មួយសិន
ជូអេកមានអាជូអេកលក់ជូនមកតម្លៃ85ជួយសេះបងជួយសេះចាំមើលខមមិនសិនតាណែតើយើងតើយើងតើយើងម៉ាក់ម៉ាក់បានហាមមួយឲ្យស្ងួតវាដល់ហាទៅណែបងប្អូនហ្នឹងអានហាលេសទៅនេះទៀតបានហាមមួយមកណែអរិយទួយទៅទួយមកមកយ៉ាងតិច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 មេយ៉ាងតិចដាក់អនេះ84ណៃខ្លាយប្រហែលលើយទួទួមានបងថែតាទំលេងបងកុំប្រើពេកប្រយ័ត្នចាស់មកมาๆๆๆๆๆๆมาเล่นกับเนี่ยมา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 เล่นกับเนี่ยมาแอดดับเลอร์เมียนแอดดับเลอร์ตําไหนล้อบ่าแอดดับเลอร์บ่งยอតែบ่า7 50ดอลลาร์ติบ่าบ่งมีในการทําซุป SC อดอดมีเด้บ่งตําไหนไอ้50มาตึก250ดอลลาร์โน9ตําไหนแม่นโน9ลูกจูนบ่ง450จุ่มលយម៉ែបងម៉ានឹងបិទមុខញ៉ឹងចូលលេងហ្គេមមិនងាយបិទមុខបាទនិយាយអិចលើម៉ានអិចលើម៉ានជីអិចលើ64ជី440 470អេ9ផ្លាស់តម្លៃអស់បងអេ9ផ្លាស់លក់ជូនតែបាទ370ដុល្លារទេអាជី445ដុល្លារណូត899%មាន200 280 290 โอ้ยใส่เลยโอ้อ่ะมันมือก็ให้ทําเถอะตะปานนั้นให้อยู่ปานนั้นสะอาดนะมาเอ้ยบางหาดูมาเอาชุดมาบางงานมา G4 มี23 G7 235 แอด 10 เลย ล้าง 100 อยู่เว้ยมาเลื่อนล่างติ๊กเพียดทั้งติ๊กเพียดมาG ระหว่างมี64 G ได้บ่โอ้ยเจ๊ะหมอง64 G ตลายล้อบ่อง G ระหว่าง235มีเสวากรรมบ่องลูกอดมีบ่องมีเชิญมาๆ Adapt Plus again Adapt Plus นี่750ดอลลาร์ยกนี้บ่องมี2ปอปอซอ1ปอคิวตำไหลล้อจูนบ่าขอบคุณเมในក្នុងกรุ๊ปค่ากระดาษบ่ามาโจมมือทั้งอ๊อฟนี่បាទបងបឹកណាស់ទៀតមើលបឹកមិនមុខឡើងចាស់ហើយខ្ញុំខាងពួកម៉ាក់ខ្ញុំមួយហ្នឹងអឺទៅលួចបឹកណាស់អត់ប្រាក់ឯងបាទលួចបឹកណាស់អស់ពីដល់វាអួតតែប្រាក់ឯងទៀតបាទបាទមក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 អរគុណចានអរគុណចានសេចអែប្លាំ145មេត្រ20ព្រោះអត់មានទេបងអាយុប៉ុន្មានទេបងយកមកបងកូនពីអីហ្នឹង3435អូនមកចង់ញ៉ែមែនអូមែនហងបរងច្រឡំនិយាយលេងអូនណា XS Max មាន XS Max 915 103យូរហើយមករូរន់ឡើងញ៉ាំឡើងអេផេកនេះអាប់មកវិញបាទមើលណាអាប់ណាស់ណែសុំទៅស្មូតរដោ
អឺបងជំនួសត្រូវការអីបងត្រូវការឯកសារបាទអឺតំណញាតិមន្តភៅកោសានឹងលីងគេហៅថាឯកសារពាក់ព័ន្ធនឹងប្រាក់ចំណូលបាទអាយផតអត់មានទេបងអាយផតអត់មានទេ8 + 2 56ក៏អត់ដែរមានតែ64ទេ307បាទឥឡូវខាងនេះ100 view ហើយខាងនេះតែ70 view ទេឥឡូវកុំអោយខកខានយូរលេងហ្មងបាទលេងហ្មងបងលេងហ្មងជេសិចដូរយកសិចអេសលើសមានបងជើងមើលទៅម៉ូជី3 10 ដុល្លារ A 2018មានបងអឺ2018ហើយ2018លក់តែ230ឯងបាទចាំងកសោចបាទមែនទេខ្ញុំយកម៉ាស់មកបិទអីដល់ពេលលេងហ្គេមពាក់ម៉ាស់កណ្ដៅទៅជើងចំណាញ់បងលេងផងពាក់ហើយពេលចប់ដោះម៉ាស់ចេញស្ងួតហ្មងបាទអរគុណចានអរគុណចានបាទអីបងលក់ទឹកមិនបងអីបងលក់ប្រហែលជា6អាហារបងគិតទាំងការប៉ុន្តែកន្លែងខ្ញុំបងពាក់កណ្ដាលមុនបាទសមហ្នឹងខ្ញុំត្រូវការដូចជាអត់យកការដូចជាត្រូវការកាត់គ្រីមដូនឹងតាក់ញាតិម៉ាន់បងបាទ F10 លឺហ្នឹង128ហៅម៉ាញ់75បងបាទ Apple Go ជួយសៀឲ្យច្រើនអូអរគុណច្រើនបងបងលីស្តាបាទមេ Airport សៀទៀតថ្ងៃនេះលេងទៅងាប់ទេឡើយអូខេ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 លេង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 បងមកថាបាទ HMM 915មិនដឹកបងមិនដឹកបាទ V10 មានបង65ដុល្លារមកឥឡូវពាកមាន5ពាកបាទកុំឲ្យតែខ្ញុំប្រហែលប្រាប់ឥឡូវមាន5ពាកអញ្ចឹងសង្ឃឹមថាបងប្អូនណានឹងជួយបាទជួយខមមិនទាំងអស់គ្នាបាទ5ពាកហ្នឹងបងណាគាត់ឈ្នះទទួលបានរង្វាន់2បាទរង្វាន់នេះគឺមេកំចូលខមមិនមេប្រយ័ត្នមេដឹងចម្លើយកំចូលខមមិនងល់បាទនេះគឺG6G3 2បាទ G3 2បាទ G3 2នេះតម្លៃល្អ50ដុល្លារឯណោះអញ្ចឹងគឺព្រីជូនបាទសម្រាប់ហ្គេមយកនេះបាទឥឡូវហ្គេមទី1ចូលមកដល់ហើយបាទគឺទាយពាក្យដដែលទេបងបាទទាយពាក្យដដែលអញ្ចឹងបើបងណាចូលស្ទះបាន5អើតាទាយត្រូវគឺត្រូវអូតូបន្តិចបាទតែបើបងបានស្ទះហើយបងទាយត្រូវចាប់ទុកជាមួយគ្នាអត់មានឲ្យទេអញ្ចឹងសំខាន់បងស្ទះឲ្យទៅស្ទះឲ្យទៅស្ទះឲ្យទៅឥឡូវយើងទុកពេលស្ទះ3នាទី3នាទីស្ទះស្ទះឲ្យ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 ទៅបងណាមិនដល់នឹងស្ទះស្ទះឲ្យមកលេងហែងឆ្លោះនេះស្ទះឲ្យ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 បាទស្ទះឲ្យស្ទះឲ្យបាទបងឃើញខ្ញុំអត់មីស្ទ័ររត់ឯងរូបតុកតាឃើញខ្ញុំអត់ដងឃើញខ្ញុំអត់ដងឆ្លើយខុសអត់ដងហ្គេមខ្ញុំដាក់ទៅឆ្លើយទៅឯងអ្នកដែលឆ្លើយខុសច្រើនដងជាងគេបំផុតមាននឹងទទួលបានខោបែង1បាទឲ្យតែលេង10ដងអត់បានឈ្នះមកយកខោបែង1អាជួយទិញលូតាមមួយបានបាទមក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 បាទខ្ញុំចង់បងតែខ្ញុំមានដូន8251ទេលក់តែ2ឲ្យកែងស្អែករកទិញមើលមួយទៀតអត់អីទេបងមកមកបងមកមកសម្រាប់នេះឯងនេះបាទមកមកបាទខ្ញុំឃើញមកឃើញមករៀបងរុំរៀបងរុំរៀឃើញដូន8ហៅម៉ាច់ឃើញ
លេងមិនបងទីពាកទីពាកទីពាកមាន5ពាកថ្ងៃនេះមាន5ពាកពាកធួធួពាកងាយងាយសៀសិនសៀសិនបាន2ទីនៅមួយទីទៀតជួយសៀជួយសៀជួយសៀបាទខ្ញុំខុសរត់ដល់ដងហ្នឹងដល់ថ្ងៃបន្ថាហ្នឹងឯងខុសដល់រហូតហ្នឹងបងឯងខុសដល់រហូតបងមិនដឹងហ្មងបងឯងឲ្យតែគេឆ្លើយខុសពីឯងគេត្រូវបើគេឆ្លើយដល់ឯងអត់ត្រូវទេបាទសៀហើយបាទចូលចូលវាយដូរបានអត់វាយបានវាយបានវាយបានវាយទៅយកវាយថ្ងៃបានអស់ដូរបានវាយដូរបានដូរបានវាយដូរបានណាឲ្យតែមកអញតិចបានអស់ແລະເຂົາໄວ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 ມາຢ່າປຽກມີ5ປຽກບາປຽກໂດຍທີ່ມັນບໍ່ບາຕຽດເດປຽກນີ້ອັນຈັ່ງຍັງບໍ່ຫາປຽກ2ຈູນມາຍັງບໍ່ຫາປຽກ2ຈູນສໍາລັບບ້ອງບ້ອງປານໃດຍັງຫາສຽຫາຍນະສຽຫາຍຕັ້ງ2ນັງມີຕໍາໄລພິເສດຈູນອາຈະລອງນັງມີລົງພອນຈູນບາມາສຽລະບ້ອງបងបងបងថ្ងៃសម្បងហើយអត់ទេមានសម្បងណាអត់មានផឹកទេនោះយកមិនផឹកអត់មានទេឥឡូវខ្ញុំសៀខ្លួនខ្ញុំមួយសិនណាខ្ញុំសៀខ្លួនខ្ញុំមួយសិនកុំឲ្យដល់អត់សៀសៀនេះគេបាន9បាទមួយបាទឥឡូវវាមាន5ពាកឥឡូវខ្ញុំចាញ់ហើយណាខ្ញុំចាញ់ហើយណាធៀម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 1 2ធៀម2ណា2ហើយលឿន Let's go បាទមិនស្ទះខ្លួនអើយឥឡូវបាត់សិនបាត់មុខនិយាយដល់បងស្ទះខ្លួនឯងមិនមិនមើលឃើញបងដល់ស្ទះបងបាទឥឡូវវាមានហើយបាទពាក្យថាទុកផ្លូវបាទពាក្យនេះគឺទុកផ្លូវបាទទុកផ្លូវនេះគឺមាន5ពាក្យនៅខាងក្រោយខាងមុខគឺខ្ញុំបង្ហាញ2ពាក្យហើយអញ្ចឹងបងជួយទាយទាំងអស់គ្នាបាទជួយទាយទាំងអស់គ្នាបាទមានពាក្យថាទុកផ្លូវអញ្ចឹងខាងក្រោយមាន3ពាក្យបាទពាក្យនេះគឺអត់ពាក់ព័ន្ធជាមួយនឹងអីផ្សេងផ្សេងទេគឺងាយងាយទេអញ្ចឹងជួយខមមិនមកទុកផ្លូវខ្ញុំដើរផងអូទុកផ្លូវឲ្យដើរផងអឺទុកផ្លូវឲ្យដើរផងពីរត្រូវពីរនេះពីរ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 បងពីរពីរបងនេះបងខាងលេខនេះអឺពីរត្រូវទុកផ្លូវខ្ញុំដើរផងទុកផ្លូវខ្ញុំដើរផងអឺពីរត្រូវទុកផ្លូវឲ្យខ្ញុំផងពីរត្រូវទុកលើអញខ្ញុំបងមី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 អើយញ៉ាញ់ខួលអើយអើយទុកលើអញខ្ញុំលួផងអើមីអើទុកលើខ្ញុំលួផងទុកលើខ្ញុំជីផងអត់មានទេអត់មិនឆ្លួចម្លើយទេទុកលើសម្រាប់ដើរអេមីត្រូវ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 បងបាទទុកលើខ្ញុំដើរផងទុកលើឲ្យវាផងទុកលើឲ្យម៉ែបន្តិចផងទុកលើឲ្យទៅផងបាទទុកលើដើមមុនផងអត់ត្រូវទុកលើសម្រាប់ដើរទុកលើខ្ញុំដើរផងទុកលើសម្រាប់ដើរអត់ត្រូវទុកលើខ្ញុំដើរផងទុកលើសម្រាប់ដើរខ្ញុំទៅ
អត់ត្រូវទេអត់ត្រូវទេបងអត់ត្រូវទេបងសេងបាទទុកលើដល់បងទុកលើដល់ទីបងអត់ត្រូវទេទុកលើខ្ញុំបងទុកលើឲ្យខ្ញុំផងអត់ត្រូវទេទុកលើឲ្យខ្ញុំលូផងអត់ត្រូវទេបងអើយបងឯងប៉ិនទាញម៉ែបងឯងប៉ិនទាញម៉ែបន្តែខុសតិចខុសខាងតិចអឺមើលគាត់ទាញខុសតិចទុកលើឲ្យគ្នាមួយផងទុកលើដល់បងទុកលើខ្ញុំដល់តួបងទុកលើខ្ញុំណាបងអត់ទេបងត្រូវទេបងត្រូវទេបងត្រូវទេណាបងកំឡាញ់ទុកលើឲ្យខ្ញុំលួចផងអត់ត្រូវទេទុកលើខ្ញុំលួចផងទុកលើខ្ញុំជីផងទុកលើឲ្យខ្ញុំលួចផងទុកលើខ្ញុំណាផងទុកលើខ្ញុំបាទលួចផងអត់ទេបងអត់ទេទុកលើឲ្យខ្ញុំជីម៉ូតូផងអត់ដែរទុកលើខ្ញុំតាផងអត់ដែរទុកលើឲ្យបងរួចហើយអត់ត្រូវទេមិនត្រូវទាំងអស់មិនត្រូវទាំងអស់ទុកផ្លូវឲ្យគេផងទុកផ្លូវឲ្យខ្ញុំមួយផងទុកផ្លូវឲ្យខ្ញុំដេកផងទុកផ្លូវខ្ញុំដើរផងទុកផ្លូវឲ្យខ្ញុំឈរផងទុកផ្លូវឲ្យបងខ្ញុំផងទុកផ្លូវឲ្យខ្ញុំផងហើយកាត់ពីផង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 នឹងទៅអីមែនផងទេមែនផងទេម៉ាទុកផ្លូវឲ្យខ្ញុំលក់ផងទុកផ្លូវឲ្យខ្ញុំមានអនាគតទុកផ្លូវឲ្យមិនបងទុកផ្លូវក្រោយផងខុសហើយទុកលើឲ្យម៉ៃតិចរកទីបងខោហើយទុកលើឲ្យខ្ញុំដើរបងទុកលើដើរលេងបងទុកលើកូនខ្ញុំបងទុកលើក្រោយបងទុកលើឲ្យខ្ញុំទៅបងទុកលើខ្ញុំញ៉ាំបាយបងទុកលើខ្ញុំស៊ីបងទុកលើខ្ញុំផ្លាស់ផងទុកលើឈូបងអឺខត់អស់ទុកលើខ្ញុំរកទីទៅអត់ទេខោហើយបាទទុកជីវិតឲ្យខ្ញុំបងទុកឲ្យខ្ញុំស៊ីបងទុកឲ្យចិត្តខ្ញុំបងទុកសម្រាប់ចិត្តអូយមកឡើងជ្រួញអស់នេះបាទទុកលើឲ្យខ្ញុំទិញផងទុកលើឲ្យខ្ញុំដើរដែរទុកលើឲ្យខ្ញុំទៅការគេផងទុកលើឲ្យបានទេអូអូនដឹកមីហើយអូនឯងទុកលើឲ្យគ្នាទុកលើឲ្យបងផងទុកលើឲ្យឈ្នះចុះខោហើយបងទុកលើសម្រាប់អូនទុកលើផ្លេចហើយទុកលើប្រហែលដងទុកឲ្យខ្ញុំធ្វើទុកឲ្យខ្ញុំដើរទុកឲ្យខ្ញុំដើរខុសទុកលើឲ្យចូលផ្ទះផងអឺមីយកមាញ់យើងឲ្យចូលផ្ទះឲ្យដេកផ្ទះអូនអើយអូនអត់មកអើយចាំតិចអត់មកអើយមកអើយមកអើយយកណាអូណាប់អូណាប់អូណាប់វិជ័យយ៉ាក្ដុំឆែកអូណាប់អូណាប់អូណាប់មកលើមកទាយមកទាយមកឲ្យតែប៉ិនទាយមកអរទេបងអរទេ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 អត់ត្រូវទេបងអត់ត្រូវទេទុកលើណាផងទុកលើខ្ញុំពេញចិត្តផងទុកលើខ្ញុំចូលចិត្តផងទុកលើខ្ញុំជីឡានផងទុកលើខ្ញុំជីកង់ផងជីម៉ូតូផងជីកង់3ផងខត់ទាំងអស់បាទទុកផ្លូវឲ្យខ្ញុំដើរផងទុកលើខ្ញុំឆ្លាញ់ផងទុកលើខ្ញុំគ្រួផងទុកផ្លូវគ្រប់សពអត់មានទាំងអស់បាទអត់មានទាំងអស់ទុកផ្លូវខ្ញុំដើរផងម៉ៃទៅទុកឲ្យមានព័ត៌មានទុកផ្លូវជាប់ឡងទុកខាងក្រៅមួយទៀតផងទុកឲ្យខ្ញុំខ្លាផងទុកឲ្យខ្ញុំចូលផ្ទះផងទុកឲ្យខ្ញុំសុបាយផងទុកឲ្យខ្ញុំដើរលេងផងទុកឲ្យសម្រាប់ខ្ញុំដើរទុកឲ្យខ្ញុំមួយដែរទុកឲ្យខ្ញុំសម្រាប់លក់ទុកឲ្យខ្ញុំចូលមួយទុកឲ្យខ្ញុំរស់ទុកផ្លូវឲ្យខ្ញុំចេញទុកផ្លូវសម្រាប់ដើរផងទុកផ្លូវឲ្យខ្ញុំសៀផងអូថ្ងៃនេះបាទ King Smartphone ចូលមើលទៀតអរគុណ King Smartphone ចូលលេងអស់គ្នាមកទាយពាក្យត្រូវបានរង្វាន់បាទទុកឲ្យខ្ញុំមួយផងទុកផ្លូវឲ្យខ្ញុំជាអ្នកទុកលើសម្រាប់លក់ទុកលើខ្ញុំរកស៊ីផងបាទបងឃីងបាទបងឲ្យគេត្រូវនឹងទទួលបានទូរស័ព្ទមួយដ៏ស្អាតពីម៉ាញេទិក G3 screen បាទគាត់គាត់ច្បាស់ណាស់ G3 screen បាទដល់អ្នកចែករង្វាន់ហើយបងឥឡូវលេងលក់អីអឺជីឥឡូវបងបាទបាទទុកលើសម្រាប់លក់ទុកលើលេងហែទុកលើ
ខ្លួនឯងទុកអីទុកទៅមិនដឹងទេបាទទុកតែមួយទុកឲ្យអ្នកបងផងទុកឲ្យរកស៊ីផងទុករកស៊ីទុកឲ្យខ្ញុំលុតទុកឲ្យខ្ញុំទិញសឡូនទុកឲ្យខ្ញុំរកស៊ីទុកឲ្យខ្ញុំដេកផងទុកឲ្យខ្ញុំវាយផងកុំលេងទេកុំលេងទេទុកឲ្យខ្ញុំ live វីដេអូផងទុកឲ្យល្អឲ្យស្ដីទុកលើឲ្យប្រពន្ធទុកលើឲ្យកូនទុកលើឲ្យម្ដាយទុកលើឲ្យពុកខុសទាំងអស់ទុកលើដើម្បីនោះទុកលើឲ្យគេផងទុកលើស្រួលខ្ញុំទុកលើសម្រាប់ទិញទូរស័ព្ទទុកលើសម្រាប់ទិញ iPhone ទុកលើសម្រាប់ទិញ Samsung ក៏ខុសទិញ LG ក៏ខុសទិញអីខុសដែរទុកលើឲ្យខ្ញុំត្រូវទុកលើទុករហូតសម្រាប់អូនសម្រាប់អ្នកឲ្យលោកផងលោកឲ្យខ្ញុំលោកផងក្នុងមួយជីវិតសម្រាប់តើមិនទុកបាទឲ្យខ្ញុំមើលទុកលើឲ្យគេផងទុកលើឲ្យលោកផងអឺមកគាត់អឺបើបងក៏ចេះឆ្លើយឆ្លើយខុសទៀតអឺឃើញទេឃើញទេឃើញទេខ្ញុំថាខុសខុសមែនអឺអត់ជឿខ្ញុំទេថ្ងៃនេះឆ្លើយខុសមែនអឺទុកផ្លូវឲ្យទៅផ្ទះទុកផ្លូវឲ្យ CG ទុកផ្លូវទុកផ្លូវចិត្តទុកមាញ់តិចទុកឲ្យខ្ញុំទៅផងទុកសម្រាប់ដោះទុកសម្រាប់ផ្ទះខាងមុខទៅលេងមិនបងសៀទាយពាក្យទុកផ្លូវបាទទុកផ្លូវឲ្យខ្ញុំចូលផ្លូវទុកផ្លូវឲ្យខ្ញុំទិញទុកផ្លូវឲ្យខ្ញុំស្នេហ៍ទុកឲ្យអនាគតចុងប៊ីសហើយបាទអទុកឲ្យដើរផងទុកឲ្យគ្រួសារទុកឲ្យទៅខាងផងទុកឲ្យម៉ាញ់តិចទុកឲ្យម៉ាញ់តិចទុកឲ្យយករង្វាន់ទុកឲ្យម៉ាញ់តិចទុកឲ្យអានទៅមានអនាគតទុកឲ្យខ្ញុំគិតផងទុកឲ្យអ្នកណាទុកផ្លូវសម្រាប់កូនទុកឲ្យរស់រាប់អានទុកឲ្យប្រពន្ធសម្រាប់ប្រពន្ធទុកឲ្យដល់ស៊ីផងទុកឲ្យខ្ញុំចូលចិត្តផ្ទះផងអាទុកឲ្យខ្ញុំឈ្នះហ្គេមផងអើគេលក់មិនដែរបងលេងហ្គេមសៀលេងហ្គេមសៀបងទុកឲ្យផ្លូវទៅស្នេហ៍ទុកឲ្យលេងហ្គេមយ៉ាងមិនដែរលេងហ្គេមសៀឈ្នះរង្វាន់សៀឈ្នះរង្វាន់ទុកផ្លូវឲ្យស៊ីផឹកផងថាអត់មានពាក្យផងទេនៅតែផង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 អ៊ីណែចូលចិត្តផងហ្នឹងម៉េចដូរពាក្យផងទេដឹងទៅបាទទុកឲ្យខ្ញុំដើរលេងបានទេអត់ទេទុកឲ្យខ្ញុំដើរបានទេទុករង្វាន់ឲ្យខ្ញុំអត់ទេទុកឲ្យគេផងអត់មានពាក្យផងទេបងទុកឲ្យខ្ញុំមួយជីវិតទុកឲ្យអនាគតផងអត់មានទេធ្វើឲ្យបងបាទទុកម៉ូតូអត់មានពាក្យផងទេណាបងសម្រាប់ជីទុកសម្រាប់ទិញទូរស័ព្ទអើយហត់ណាស់យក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 លាក់លែងតិចមើលទៅបាក់និយាយជាងទូរស័ព្ទវិញបាទបាក់នេះវិញទុកផ្លូវក្រៅមួយខ្ញុំអត់ទេបងទុកសម្រាប់សរសើរចិត្តទុកឲ្យខ្ញុំឈ្នះទុកឲ្យខ្ញុំនោះទុកឲ្យខ្ញុំដើរទៅមុខទុកអនាគតខ្ញុំទៅអនាគតទុករលុយអើយទុកឲ្យដើរលេងយប់មកក្រោយគេខុសទាំងអស់ទុកឲ្យសម្រាប់ក្រោយអត់ទៀតទុកឲ្យខ្ញុំគ្នាទៅខ្ញុំមានអនាគតទៅខ្ញុំរៀនទុកឲ្យខ្ញុំទៅផ្ទះទុកឲ្យខ្ញុំទៅរង្វាន់ទុកឲ្យម៉ាញ់តិចទុកឲ្យម៉ាញ់តិចយកទៅតាជាការទុកលើយន្តការអត់ទេបងទុកលើឲ្យខ្ញុំដើរទុកសម្រាប់ខ្លួនឯងឲ្យទៅមុខទុកលើដើរល្អទុកលើឲ្យខ្មែរទុកលើសម្រាប់ថ្ងៃមុខទុកលើសម្រាប់ខ្ញុំបានទុកឲ្យខ្ញុំមួយមានអនាគតបាទទុកលើអូនទៅអឺទុកលើដើរទៅខេត្តទុកលើដើរទៅខ្ញុំទុកលើសម្រាប់ដើរទុកលើឲ្យចិនទុកលើឲ្យខ្ញុំទុកលើចូល KTV ទុកលើរស់ស៊ីទុកលើឲ្យបានអឺទឹកលួយសម្រាប់ថ្ងៃមុខបាទអឺចប់ដាច់ចោលអើយអើយអើយឥឡូវបាន150យូរមកបង150យូរ150យូរមកខ្ញុំប្រាប់អានបានខំដេកមកអើយទុកលើ
ទុកលើឲ្យមកក្រោយទុកលើទូរស័ព្ទផងទុកលើឲ្យបងប្អូនទុកលើឲ្យខ្ញុំឆ្លាញ់ទុកលើឲ្យវិជាឡាយទុកលើឲ្យសម្រាប់ជីវិតទុកដាក់ចិត្តទុកផ្លូវទុកផ្លូវឲ្យអ្នកក្រៅអត់ទេបងទុកផ្លូវឲ្យទូរស័ព្ទមួយទុកផ្លូវសម្រាប់ជីវិតទុកផ្លូវសម្រាប់អឺជីទុកផ្លូវសម្រាប់ផងទុកផ្លូវរ៉ូស៊ីទុកផ្លូវបានទេទុកផ្លូវឲ្យប្តីទុកផ្លូវសម្រាប់ឲ្យបងអត់ទេទុកផ្លូវឲ្យត្រូវផងទុកផ្លូវទទួលខទុកផ្លូវឲ្យត្រូវទុកផ្លូវឲ្យមនុស្សដែរទុកផ្លូវឲ្យមនុស្សម្ដងទៀតបងឯងស្អីឲ្យបានឡើង150យូរមកមកខ្ញុំប្រាប់តែប្រហែលហ្នឹងណាត្រូវមកបើមិនត្រូវខ្ញុំចូលទេខ្ញុំធានាថាត្រូវទុកផ្លូវម្ដងទៀតទុកផ្លូវក្តៅឲ្យខ្ញុំគិតទុកផ្លូវឲ្យខ្ញុំដើរទៅទុកផ្លូវឲ្យម៉ៃនិតិចទុកផ្លូវសម្រាប់ចុងក្រោយទុកផ្លូវសិនអត់ទេបងទុកផ្លូវជួយបងជួយផ្លូវលេងហ្គេមទុកផ្លូវលេងហ្គេមអត់ទេបងទុកផ្លូវឲ្យកូនទុកផ្លូវឲ្យកូនបងទុកផ្លូវចិត្តអត់ហែអូអត់ហែនឹងខុសដែរទុកផ្លូវឲ្យមនុស្សថ្មទុកផ្លូវឲ្យម៉ូតូទុកផ្លូវឲ្យខ្ញុំរកស៊ីទុកផ្លូវខ្ញុំដើរទុកផ្លូវខ្ញុំរស់ទុកផ្លូវខ្ញុំរៀនទុកផ្លូវឲ្យលេងហ្គេមទុកផ្លូវឲ្យក្តីសង្ឃឹមទុកផ្លូវឲ្យអ្នកដំណើរអត់ត្រូវទាំងអស់ទុកផ្លូវឲ្យហ៊ូវៃណាសក់ខ្មែរទាំងអស់ហ្នឹងទុកផ្លូវឲ្យខ្ញុំចូលទុកផ្លូវខ្ញុំរកអានទុកផ្លូវឲ្យខ្ញុំប្រឡងទុកផ្លូវឲ្យម៉ាញេទិកទុកផ្លូវឲ្យខ្ញុំកែខ្លួនអឺទុកផ្លូវឲ្យសម្រាប់ដើរទុកផ្លូវក្រោយទុកផ្លូវឲ្យអូនថែគេអូយរត់ទៅរត់អូនឯងនេះមិននិយាយទៅអាណាទីក្រោយឯងនេះខុសទាំងអស់និយាយទៅឲ្យតែទីថ្ងៃមកខុសរហូតអត់ដែរត្រូវគេទៅទុកផ្លូវឲ្យឯការពៀកាយទុកផ្លូវឲ្យលោកទូសាប់ទុកផ្លូវឲ្យដើរទុកផ្លូវជិះម៉ូតូទុកឲ្យបានអីទេទុកផ្លូវឲ្យវាយទុកផ្លូវឲ្យអូទុកផ្លូវឲ្យវាយវ៉ាមានសុជាតិមួយទៀតមិនត្រូវអ្ហាសុជាតិនៅកំពង់សោមបាទទុកផ្លូវឲ្យបងប្លោះទុកផ្លូវដើម្បីអនាគតទុកផ្លូវសម្រាប់ដើរទុកផ្លូវឲ្យតម្លាយជាខ្ញុំបាទទុកផ្លូវធ្វើការទុកផ្លូវរុក្ខជាតិទុកផ្លូវសម្រាប់ធ្វើដំណើរទុកផ្លូវអ្នកជិះទុកផ្លូវអ្នកលក់ទុកផ្លូវមានគ្រួសម្រាប់មានគ្រួសារទុកផ្លូវឲ្យខ្លួនឯងទុកផ្លូវសម្រាប់តាមតោះអត់ទេបងទុកផ្លូវមានអនាគតគឺ5ពាក្យទុកផ្លូវខាងក្រៅមាន3ពាក្យអត់មានពាក្យពណ៌មនុស្សអត់ពាក្យពាក្យឯងទាំងអស់បាទទុកផ្លូវឲ្យមានអនាគតទុកផ្លូវសម្រាប់ជឿទុកផ្លូវដវៃអ្នកដតីទុកផ្លូវដាវៃទុកផ្លូវដាវៃ4នេះទៀត5ពាក្យបាទទុកផ្លូវមានអនាគតទុកលើឲ្យឆ្ងាយដែរទុកលើឲ្យកែប្រែទុកលើឲ្យគ្រួសារទុកលើឲ្យដែរទុកលើឲ្យគេដែរទុកលើឲ្យកូនទុកលើឲ្យដែរទុកលើឲ្យស្រីថ្មីទុកលើឲ្យបងភណាអត់ទេបងចនាខុសហើយទុកលើឲ្យខ្ញុំដែរបងទុកលើឲ្យគ្រួសារទុកលើឲ្យអនាគតទុកលើឲ្យស្រួលទុកលើឲ្យវៃអត់ទេបងទុកលើឲ្យដាក់លូអត់ទេទុកចាដែរចានឹកឃើញទុកលើឲ្យខ្លួនឯងមើលគាត់ចេះតែនឹកឃើញមកទុកលើដាក់លូណាអើយណាដាក់ពាក្យអញ្ចឹងមកទុកលើឲ្យខ្លួនឯងទុកលើឲ្យម៉ៃតែទុកលើឲ្យលូដូអឺជួយម៉ែបដោយអឺទុកលើឲ្យជីដាលេងទុកលើឲ្យដាលេងទុកលើឲ្យឡាយអត់ទេអត់មានអសអង់គ្លេសទេបងទុកលើឲ្យចំណាញ់ទុកលើឲ្យដកស៊ីទុកលើឲ្យអ្នកទៅទុកលើឲ្យអ្នកទីស្រឡាញ់ទុកលើឲ្យកែខ្លួនទុកលើឲ្យដើមបងទុកផ្លូវឲ្យបងក្រៅអត់ទេបងទុកផ្លូវឲ្យមានព័ត៌មានទុកផ្លូវតាមប្រយុទ្ធមីត្រូវជាតិមីហ៊ុនអើជាតិមិត្តពីខ្ញុំមីត្រូវទុកផ្លូវឲ្យទុកផ្លូវក្រៅផ្ទះអត់ទេបងទុកផ្លូវធ្វើដំណើរទុកផ្លូវធ្វើដែរទុកផ្លូវសម្រាប់ស្នេហ៍ទុកផ្លូវឲ្យអ្នកលក់អត់ទេទុកផ្លូវរកស៊ីផ្លូវក្រៅ
អត់ទេបងទុកផ្លូវឲ្យបងក្រោយអត់ទេទុកផ្លូវមនុស្សអត់ទេទុកផ្លូវឲ្យឡានទុកផ្លូវឲ្យខ្លួនឯងទុកផ្លូវឲ្យទីទុកផ្លូវឲ្យភាសាទុកផ្លូវឲ្យបាត់ម៉ាស់អឺខុសណាស់ទុកផ្លូវឲ្យដើរទុកផ្លូវឲ្យជីមតូទុកផ្លូវឲ្យចាយតចូលរួមអត់ត្រូវទាំងអស់ទុកផ្លូវមនុស្សដើរទុកផ្លូវកែខ្លួនទុកផ្លូវឲ្យកូនយកកូនទុកផ្លូវឲ្យដើរបងទុកផ្លូវឲ្យបងនោះអត់ទៀតទុកផ្លូវឲ្យបងអ្នកជីកខាងអ្នកជិតខាងទុកផ្លូវឲ្យការរកស៊ីបងទុកផ្លូវឲ្យអឺផាត់សារអត់ទេបងទុកផ្លូវឲ្យរកស៊ីទុកផ្លូវឲ្យដើរកាត់ទុកផ្លូវឲ្យឈ្នះផងទុកផ្លូវដើរបៃរត់បានទុកផ្លូវឲ្យសះដើរទុកផ្លូវឲ្យការងារទុកផ្លូវលក់ទូរស័ព្ទទុកផ្លូវសម្រាប់ជីវិតអត់ទេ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 ទេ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 ទុកផ្លូវដើម្បីនោះអត់ទេទៀតទុកផ្លូវទៅមុខទៀតអត់ទេទុកផ្លូវដើរលេងអត់ទេទៅលុកខាងមុខទុកផ្លូវដើរអត់ទេទុកផ្លូវឲ្យលុយចូលអត់ទៀតទុកផ្លូវឲ្យគេដើរអត់ទេទុកផ្លូវផឹកស៊ីអត់ទេសម្រាប់ដើរអត់ទៀតអាដើរគិតអត់ដែរបានរស់អត់ដែរគោដើរអត់ដែរជីផងអត់ដែរជោគជ័យអត់ដែរម៉ែឪអត់ដែរក្រោយវិញអត់ដែរទៅជៀនអត់ដែរធ្វើតេកអត់ដែរទុកអត់ទេបងលេងហ្គេមបាទអភិវឌ្ឍអត់ដែររីករាយអត់ដែរសម្រាប់ទៅអត់ដែរឥឡូវឲ្យតែបាន120 view បាទផេកនេះ120 view ផេកនេះបាន80 view មក80 view 120មកឲ្យតម្លើងតិចខ្ញុំប្រាប់ពាក្យបាទទុកផ្លូវមានកលឹកអត់ទេទុកផ្លូវ review អត់ទៀតទុកផ្លូវឲ្យអ្នកក្រោយអត់ទេទុកផ្លូវក្រោយអត់ទេ5ពាក្យទុកផ្លូវជិះម៉ូតូទុកផ្លូវចូលទៅផ្ទះទុកផ្លូវដើររកអត់ទេទុកផ្លូវស្ងប់ស្ងាត់ទុកផ្លូវបានច្រើនទុកផ្លូវចុះអាចទុកផ្លូវជោគជ័យទុកផ្លូវចូលផ្ទះទុកផ្លូវក្រៅផ្ទះទុកផ្លូវដើរផងអត់ទេបងបាររកទីទុកផ្លូវប្រមួងបង្វងវែងទុកផ្លូវហូបម៉ាយទុកផ្លូវវាយសងសឹកអត់ទៀតប៊ីទៀតនិយាយប៊ីប៊ីត្រូវទុកផ្លូវឲ្យកូនទៅទុកផ្លូវឲ្យទូទាត់ទុកផ្លូវឲ្យរកស៊ីទុកផ្លូវឲ្យបំភ្លឺទុកផ្លូវឲ្យជោគជ័យទុកផ្លូវឲ្យឲ្យខ្ញុំឡាយលេងហ្គេមអត់ទេទុកផ្លូវឲ្យភ្ញៀវអត់ទៀតទុកផ្លូវដើររកស៊ីទុកផ្លូវក្រៅឲ្យខ្ញុំអត់ទេបងទុកផ្លូវទុកផ្លូវគឺអត់ទេបងទុកផ្លូវឲ្យបានលឿនអត់ទេទុកផ្លូវត្រឹមតែទុកផ្លូវឲ្យមនុស្សបាទទុកផ្លូវវាយបោកវិញអត់ទៀតទុកផ្លូវឲ្យស្រឡាញ់ទុកផ្លូវប្រយុទ្ធទុកផ្លូវឲ្យឈ្នះទុកផ្លូវដើររកស៊ីទុកផ្លូវបានទុកផ្លូវដើរអត់ទេបងទុកផ្លូវបង្ខំទុកផ្លូវជីកទុកផ្លូវឲ្យគេយកទុកផ្លូវឲ្យសាធារណៈទុកផ្លូវឲ្យជីវិតទុកផ្លូវឲ្យខ្ញុំឈ្នះទុកផ្លូវមួយទៀតចូលហាងយកលុយប្រាជ័យជោគជ័យកិច្ចផងប្រពន្ធគេអនាគតតើគិតបាទទុកផ្លូវឲ្យវាយទុកផ្លូវផងវើយអត់ទេទុកវាយសិចអើយអត់ទេអងលីគឹមលីទុកផ្លូវឲ្យម៉ាញ់នតិអត់ទេទុកផ្លូវថ្ងៃក្រោយអត់ទៀតទុកផ្លូវគេទុកផ្លូវឲ្យកែខ្លួនអត់ទៀតជាតិទុកផ្លូវឲ្យដាននេះឥឡូវបាន100 view ហើយណាខ្ញុំទុកគិតបង្ហាញពីអពាទៀតចុះកុំឲ្យយូរពេកបាទកុំឲ្យយូរពេកកុំឲ្យត្រូវឲ្យចាប់ទៅតាមទុកឲ្យគេវាយគេទុកឲ្យមួយជីវិតទុកឲ្យព្រៃឈើទុកឲ្យដើរចូលអត់ទេទុកឲ្យទស្សនាអត់ទេទុកឲ្យល្អស្អាតទុកឲ្យទស្សនាអត់ដែរទុកឲ្យដើរលើទុកឲ្យជុះចុះអត់ទេបង
ទុកសម្រាប់អ្នកទុកឲ្យខ្ញុំផងអត់ទៀតបាទទុកលើទៅអ្នកទុកលើជាខ្លាំងអត់ទេបងអត់ទេអត់ទេបងសម្លាញ់អត់ទេទុកលើកាយចូលចិត្តទុកលើដឹកអីវ៉ាន់ទុកលើឲ្យគេដែរអត់ទេបងអត់ទេឥឡូវខ្ញុំប្រាប់មកខ្ញុំប្រាប់តិចមិនសុំហុកតាំងតិចខ្ញុំដឹងអត់ត្រូវហ៎បាទបាទຕົកផ្លូវក្រោយຕົកផ្លូវក្រោយបាទអត់ទេបងអត់ទេអត់ទេអត់ទេត្រូវទេណាមកមួយទៀតអត់ទេបងស្អាតបាទຕົកផ្លូវក្រោយមកដាលេងຕົកផ្លូវក្រោយអត់ទេបងអត់ទេក្រោយផងនៅសាលដាលេងអត់ទេបងក្រោយមកអត់ទេបងទុកផ្លូវក្រោយមកពីពីទៀតទុកផ្លូវទៅធំទុកផ្លូវឲ្យខ្ញុំបងទុកផ្លូវក្រោយផ្ទះអត់ទេទុកផ្លូវឲ្យខ្ញុំបងទុកផ្លូវឲ្យសាលអត់ទេបងនេះទុកផ្លូវក្រោយនៅពីពីទៀតបាទទុកផ្លូវក្រោយឲ្យមួយអត់ទេបងអើទុកផ្លូវឲ្យខ្ញុំគេឆ្លើយឲ្យឲ្យច្រើនអត់ទេឲ្យខ្ញុំក្រោយវិញអត់ទេឲ្យគេអត់ទេកែខ្លួនព្រៃភ្នំឲ្យគេឲ្យហាងក្រោយដើរអត់ទេទូកអត់ទេក្រោយពេលបែកអត់ទេដើរវាយអត់ទេខ្ញុំផងអត់ទេចិនិចអត់ទេវាយខែអត់ទេរកស៊ីអត់ទេក្រោមដីអត់ទេក្រោមមកអត់ទេដើរកាត់អត់ទេក្រោមទឹកអត់ទេបាទអត់ទេអត់ទេឲ្យបងទៅផ្ទះអត់ទេបាទទៅផងអត់ទេក្រោមឆាអត់ទេដើរលេងអត់ទេផ្ទះខ្ញុំអត់ទេបាទទុកផ្លូវក្រោយមានពីរពីទៀតបងអអត់ទេបងហើយអូនក៏អត់ដែរទៅណាងអត់ដែរសារៀបក៏អត់ដែរទៅមុខអត់ដែរអនាគតក៏អត់ដែរបាទចូលផងអត់ដែរអនាគតក៏អត់ដែរទុកផ្លូវឲ្យអ្នកក៏អត់ដែរបាទអត់ទេម្ដងទុកឲ្យខ្មោចក៏អត់ទៅបងអត់បន្តិចក៏អត់ដើរផងក៏អត់បាទមើលក្រោយណាងក៏អត់បាទកាត់ហេតុក៏អត់ឲ្យបានក៏អត់ក្រោយផ្ទះអត់ក្រោយណាអត់ក្រោមដើរអត់ឲ្យចូលអត់ធ្វើផ្ទះអត់ប្រយុទ្ធក៏អត់សារភាពក៏អត់ពេលគេងក៏អត់ក្រោយផ្ទះអត់ព្រមអត់អត់ពេលចេញក៏អត់ឲ្យខ្ញុំក៏អត់ក្រោមទុកក៏អត់ក្រោយយោក៏អត់ផ្ទះខ្ញុំក៏អត់តែខ្លួនឯងក៏អត់ឲ្យជីវិតក៏អត់បាទព្រមអត់ផ្ទះគេក៏អត់ពេលដេកអត់ឈ្នះមួយអត់អនាគតអត់ក្រោយគេអត់ជោគផ្ទះអត់រកស៊ីក៏អត់ក្រោយគេអត់បាទក្រោយចុះអត់បាទប្រយុទ្ធអត់ឲ្យប្តីក៏អត់ឲ្យខ្ញុំក៏អត់ប្រជាជាតិអត់ជោគផ្ទះអត់ក្រោយទៀងអត់ក្រោយខ្ញុំក៏អត់ឲ្យជោគអត់ឲ្យភូមិក៏អត់ចុះឡាយក៏អត់ដើរទៅក៏អត់ក្រេកអត់ក៏អត់ឲ្យទំនេរក៏អត់សេះសេះអត់ចេញដើរក៏អត់ឲ្យចេញអត់ឲ្យឈ្នះក៏អត់ទុកផ្លូវក្រោយមកចូលហាងអត់ដោះស្រាយអត់បាទក្រោយអ្នកដួសក៏អត់បាទក្រោយរកស៊ីក៏អត់បាទជោគជ័យក៏អត់ឲ្យចេះក៏អត់ចាំផ្ទះក៏អត់សម្រាប់ដួសក៏អត់ឲ្យដួសក៏អត់ឲ្យល្អក៏អត់ជីវិតចិត្តផងក៏អត់បាទបកមុខក៏អត់ឲ្យឈ្នះក៏អត់
រៀនក្រៅអត់បានទេអត់សម្រាប់ដើរអត់សម្រាប់អ្នកអត់សម្រាប់ផ្ទះខ្ញុំក៏អត់សម្រាប់លើក្រៅអត់ចាក់ចេញអត់ចាំផ្ទះអត់ឲ្យធំក៏អត់លេងចាញ់ក៏អត់ចូលផ្ទះអត់ក្រៅវិញក៏អត់ឲ្យខ្លួនក៏អត់ក្តៅម៉ោងក៏អត់ចូលហាងក៏អត់ឲ្យលួងក៏អត់ជួបគ្នាក៏អត់បាទក្រៅខ្មែរក៏អត់អឺបាទអើចេញចូលក៏អត់ក្រៅខ្ញុំក៏អត់ពេលដែរចេញក៏អត់បាទខ្ញុំត្រូវបោកបើកបោកអត់អែ8ភ្លើងអត់ឆ្លើយអត់ត្រូវទេបាទក្រៅដោះអត់បាទក្រៅឈើក៏អត់ទៅបងដើរលេងហើយអូនម្ដងទៀតអត់ត្រូវអូនចូលក្រៅម្ដងហើយចេញក៏អត់ចូលហាងក៏អត់រត់ចេញអត់រកស៊ីក៏អត់ចូលគេងហើយបងក្រៅហាក់អត់ទុកលើក្រៅផងណាអត់ទេទុកលើក្រៅផងណាអត់ទេទុកលើក្រៅដើរចេញកៅវាចតឡានពេលចុះបាទលួចលាក់មិនព្រមខ្នងមិនព្រមខ្លួនឯងអត់ត្រូវឲ្យផងអត់ត្រូវចតឡានក៏អត់ត្រូវចូលផ្ទះអត់ត្រូវក្រៅលំអត់ត្រូវអង្គុយលេងក៏អត់ត្រូវបើកបងអត់ត្រូវឲ្យទឹកអត់ត្រូវពេលខុសអត់ត្រូវជីដើមអត់ត្រូវឲ្យធ្វើការអត់ត្រូវទៅផឹកអត់ត្រូវក្រៅមុខអត់ត្រូវដេកផងអត់ត្រូវឲ្យទុកលើក្រៅអត់ត្រូវទៅផ្ទះអត់ត្រូវដឹងខ្លួនដឹងគេលក់ទៅអត់ក្រៅនោះបានល្អឲ្យអ្នកណាចុះឲ្យចតអត់ជីលេងក៏អត់ដឹកនៅអត់អារម្មណ៍ក៏អត់ឡើងផ្ទះអត់ចូលផ្ទះអត់ឲ្យចត់អត់ឲ្យល្អក៏អត់ដាំបាយក៏អត់ក្រៅគេក៏អត់ដាក់លេងអត់ដាក់មន់ក៏អត់ធំណាស់ក៏អត់ទៅល្អក៏អត់ឲ្យជីកក៏អត់ខ្លះផងក៏អត់ក្រៅឆាក៏អត់តិចទៀតក៏អត់ដកតុកក៏អត់យកឲ្យជីកក៏អត់តិចទៅក៏អត់ទៅស្រែក៏អត់ឲ្យស្រួលក៏អត់ឲ្យព្រោះស្រែក៏អត់ឲ្យសុខក៏អត់ប្រកែកអត់មួយមកអត់ទៅវិញក៏អត់លក់ដូរក៏អត់ក្រោមផ្ទះក៏អត់ក្រោមស៊ីទីម៉ងក៏អត់ទឹកអូក៏អត់ឲ្យចេញក៏អត់ក្រោមដង្ហើមក៏អត់ទៅវិញក៏អត់ឲ្យមួយចូលជួនបើកទ្វារក៏អត់ក្រោមផ្ទះក៏អត់វាយមកអត់ដើរទៅក៏អត់ក្នុងជីវិតក៏អត់ឲ្យបងក៏អត់ក្រោមផ្ទះក៏អត់សុខសប្បាយក៏អត់ឲ្យគេក៏អត់លក់វិញក៏អត់ក្រៅបែកអត់ឲ្យដើរអត់ឲ្យដើរអត់មិនព្រមក៏អត់យកផ្លូវក្រៅអត់វាយមន់អត់ងងឹតក៏អត់អត់ទេបងអត់ទេនឹងហើយមកបងលក់បងលក់ទរេនខមមិនទាំងអស់គ្នាបានទូរស័ព្ទបាទទុកផ្លូវក្រៅមាន2ពាក្យខាងក្រៅបាទអត់ទេបងនឹងហើយក៏អត់ឲ្យច្រើនអត់ឲ្យដេកអត់ធ្វើល្អអត់បានទេអត់ចូលនេះអត់ក្រៅលូកអត់ធ្វើការអ្វីក៏អត់ហាងលូកក៏អត់ឲ្យខ្ញុំបិទក៏អត់ខ្ញុំលូកក៏អត់ទុកផ្លូវក្រៅរកទីក៏អត់ទុកបិទមាត់ក៏អត់បិទវាក៏អត់ឲ្យហូវៃក៏អត់ឲ្យអូនក៏អត់ហត់នៅអត់ហត់បងអើយកុំបិទបាទអត់ទេបងអត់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 ទុកផ្លូវក្រៅឲ្យផងអត់ឲ្យបងអត់ទេហត់នៅហត់ធ្វើស្អី
លក់ហើយឲ្យទូលាយឲ្យនិយាយមិនកាត់ចូលផ្ទះឲ្យគេចូលផ្ទះផឹកទឹកមិនកាត់ឲ្យគេនេះឲ្យរកស៊ីឡើងធំឈ្នះរង្វាន់ក្រោយបងបាទដោះស្រាយរត់ចេញជោគជ័យគោយន្តលួល្អឡើងឡានអត់បងចតឡានសម្រាប់ខ្លួនអត់បានហើយអត់ទេបានល្អអត់ទេលួចចេញឡើងតូចឥឡូវឲ្យអានេះបាន100វីយូមកអានេះបានតែ50មកបង្ហាញមកពាក្យទៀតបើមិនឆ្លើយមិនត្រូវទេខកដឹងថាម៉េចទេបាទឥឡូវខ្ញុំបង្ហាញតិចទុកផ្លូវក្រោយបាទទុកផ្លូវក្រោយនេះគឺពាក្យមួយទៀតគឺជញ្ជនៈបាទពាក្យទី4គឺជញ្ជនៈអសមោបាទជញ្ជនៈអសមោបាទជញ្ជនៈអសមោអ្នកណាដឹងគួរតែដាក់មកដល់ត្រូវហ៎បាទនៅតែបង្ហាញពាក្យទេបើបង្ហាញពាក្យដឹងតែត្រូវមកប៉ុន្តែបង្ហាញជញ្ជនៈសិនបាទម្ដងទៀតបងមួយនេះប្រហែលជាអាចត្រូវបាទដោះស្រាយជីកលេងរៀបខ្លួនក្រោមមេឃអត់ហើយបងពីរពាក្យខាងក្រោយពាក្យទី4ជួយអ្នកអសមកបាទកិច្ចខ្លួនលួចអសលោទេបាទរហូតអសលោពីពេលណាក្រោយគេម្នាក់បាទម្នាក់មួយល្មមអាចបាទឲ្យមកដល់ចិត្តបាទម្ដងទៀតបាទក្រោយមុនគេអត់ទេបងនិយាយទូរស័ព្ទលួចបន្តិចបងខ្ញុំចង់ដឹងហើយតំណែងតេញបាទអរគុណបងកំលេចតំណែងមកសំណាងបាទខ្ញុំទុកលើក្រោយមួយទៀតអត់ទេបងមុនអត់ទេទុកលើក្រោយមួយទៅអត់ទេមិនព្រមអត់ទេមានបានអត់ទេមើលគេអត់ទេប្រសាអត់គេមកវាយអនាគតប្រែព្រួអត់ទេមកលេងមួយមកអត់ទេអឺមកវិញអត់ទេមកដូរអត់ទេអឺមើលចុះអត់ទេមួយមកអត់ទេពីរមកអត់ទេ1 2 3ក៏អត់ទេដែរ100ក៏អត់ទេមកអូនក៏អត់ទេពាកសួរទេបងអត់មានពាកបច្ចេកទេសទេពាកត្រាំត្រូវទេបាទគេងអត់ទេមួយមកអត់ទេអ្នកក្រអត់ទេពូម៉ាក់អត់ទេក្រោមគុកអត់ទេម្ដងមើលអត់ទេម្ដងមួមើលអត់ទេម្ដងកំដៃម្ដងមើលម្ដងទៀតអត់ទេបងមិនស្ដាយមិនមើលមិនមាសពេលណាអត់ទេបងអត់ទេក្រោយបានអត់ទេក្រោយចេញក៏អត់ដែរបងអស់កន្លះម៉ោងទៀតយ៉ាងយូរបងមកវិញអត់ទេមួយទៀតអត់ទេមួយល្អអត់ទេគិតវិញមកផ្ទះបាទមើលកូនអត់ទេឲ្យម្ដាយម៉ាញ់ទៅតិចម្ដងទៀតអត់ទេបាទក្រោយក្បត់ទៀតអត់ទៀតបងអត់ទេបងអត់ទេអត់ទេអត់ទេមួយទៀតអត់ទេមកវិញអត់ទេចោះចាញ់អត់ទេបាត់អូនអត់ទេម្ដងទៀតអត់ទេអត់ត្រូវទេណាបងណាបាត់អូនមកមេម្ដងអត់ទេបងអត់ទេចាក់ចេញអត់ទេបាទមួយសិនងាយស្រួលក្រោយគឺគិតអត់ទេបងអត់ទេពីអក្រក់អត់ទេຕົកលើក្រោយមកមេអត់ទេបងពីឲ្យបងឯងពីត្រូវឲ្យបងឲ្យលក់ត្រេនឲ្យលក់អ៊ីនស៊ូលិនចិត្តត្រូវឲ្យបងមើលផ្លូវអត់ទេមិនវិញអត់ទេមេមន់អត់ទេមុនឈ្នះអត់ទេមួយទៀតអត់ទេម្ដងទៀតអត់ទេអត់ទេជាយាមម្ដងមកអូខេអត់ទេអត់ទេអត់ទេបងមកស្រុកអត់ដែរអត់ទេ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 មកទេអត់ទេអត់ទេអត់ទេបងអត់ទេអត់ទេអ
អត់ទេអត់ទេណាម្នាក់មួយក៏ទេអត់ទេបងក្រោយមកអត់ទេមួយមើលអត់ទេមួយទៅអត់ទេបាទក្រោយមកអត់ទេមិនល្អអត់ទេមានបានអត់ទេបាទជិញញ៉ាក់តមកមកណាអត់ទេមកដេកអត់ទេមិនចេញអត់ទេមិនបានអត់ទេមួយមកអត់ទេទៅណាអត់ទេមើលកាយអត់ទេមើលមេអត់ទេមានគេអត់ទេមួយសោះអត់ទេមុខទេអត់ទេមុខចាញ់អត់ទេក្រៅវិញអត់ទេអូអត់ទឹកទៀតម៉ាក្រៅទៅទេអត់ទេមួយមេអត់ទេមានភ្លើងអត់ទេឲ្យដេកអត់ទេស្ទះមួយអត់ទេមែនអត់អត់ទេមុខទិញអត់ទេមិនកែអត់ទៀតមិនល្អអត់ទេមិនល្អអត់ទេមានហេតុអត់ទេទុកលក់អត់ទេទៅមើលទៅអត់ទេម៉ាម៉ែម៉ែបន្តិចអត់ទេអឺមើលគេអត់ទេមើលគេវាយអត់ទេលេងអត់ទេពឹងអីអត់ទេមើលអត់អត់ទៀតអត់ទៀតមុនពេកអត់ដែរតើមិនអត់ដែរមិនកែអត់ដែរមិនល្អអត់ដែរមិនកែអត់ដែរមកទិញអត់ដែរមិនល្អក៏អត់ដែរបងពេលវេលាមកអត់ទេអត់ទេមិនកែអត់ទេអត់ទៀតអត់ទៀតមិនកើតអត់ទៀតមិនទិញអត់ទៀតមួយទៀតអត់ទៀតលើក្រៅអត់ទេម្នាក់គុតអត់ទេមួយណាមកវិញអត់ដែរបងទេពេញណាបងណាប្រយ័ត្នត្រូវភ្លេចបាត់អត់ទេពេលយកអត់ត្រូវដែរបងអត់ទេកំពុងទឹកមេរស់អត់ដែរបាទមកអូនអត់ដែរមកទេអត់ទេម្ដងទៀតអត់ទេបាទទុកលើមកក្រោយអត់ទេមកយឺតអត់ទៀតអត់ទៀតបងឆ្ងាយណាស់បងបាទមុនឈ្នះមិនល្អម្ដងទៀតមកកូនបាទមើលបងអត់ទេមើលគេអត់ទេมันបានអត់ទេបាទអត់ទៀតអត់ទៀតមនុស្សអត់ទេបងមកផ្ទះអត់ដែរម្ដងវត្តអត់ទេមកលេងអត់ដែរព្រះអង្គអត់ទៀតសន្តិសុខអត់ដែរមកព្រឹកអត់ទេរត់ក៏អត់ដែរមកចាញ់អត់ដែរអត់ទេមកវិញអត់ដែរមានបានអត់ដែរឲ្យបានអត់ដែរម្នាក់ឯងក៏បានដែរម្ដងមើលអត់ដែរម្ចាស់ចិត្តក៏អត់ដែរមើលគ្នាអត់ដែរក្រៅម៉ោងក៏អត់ទៀតមួយផងក៏អត់ដែរបាទម្ចាស់ហាងអត់ដែរមួយសិនក៏អត់ដែរដាក់បោកដាក់នៅបងអត់ដែរមិនបងឯងអត់ដែរទៅមុខអត់ដែរមើលដីអត់ដែរម្នាក់មួយក៏អត់ដែរមើលស្រីក៏អត់ដែរឃើញគ្នាក៏អត់ដែរមួយទៀតក៏អត់ដែរម៉ាក់នៅអត់ដែរហាងម្ចាស់អត់ដែរបាទមកមើលអត់ទេបងរវល់មួយសិនអត់ទេបងលើក្រោយបែកគ្នាគេវិញអត់ទេបងអត់ទៅមកម្ដងមើលអត់ទេបងម្ចាស់ផ្ទះមើលឆ្កែអត់ទៀតបាទគឺល្អអត់ទេបងអត់ទេមើលបបោកអត់ទេរុំងៀនទៅចាចេញទៅអូនេះស្អីប្រឡៃនេះស្អីយើងហើយអត់ទេបងមិនព្រមអត់ទៀតអត់ទេបងអត់ទេម្ចាស់តូបអត់ដែរម្យ៉ាងដែរអត់ដែរម្យ៉ាងទៀតអត់ដែរមង្គលអត់ដែរម្ដងម្នាក់អត់ដែរផ្លូវក្រោយដាក់ពាកអត់ដែរមានទេអត់ដែរមិនដែរម្ចាស់ផ្ទះអត់ដែរអឺមកុដមកុដអត់ដែរមកុដក៏ទៀតងងឹតក៏អត់ម៉ាក់ចូលក៏អត់ចេញទៅក៏អត់បាទអត់ទេបងអត់ទេមកក្រោយបងអត់ដែរមកវិញក៏អត់សម្រាប់ខ្លួនឯងបិទមិនបាត់ប
ba chạy tranh ớt tiết ơi dù gan tích đi gan lên thử luôn tô ớt ba ớt tiết bông chạy tranh ớt này ba nhưng mơ mau đi dân ơi rồi mà ngật một ba ba chạy chiên tiết ok lấy chiên này con sấy sao một con ớt tiết bông ớt tiết lấy nhầm chiên bát một cái kia mua cho bằng xây tiết thử mà chun pin đồng bón www.com.k ba a tê mô krau kê chân nhà sơ mô a tê bông rương bông nâng mía mê nì dây vây đân tân sơ a tê nhóm gọi này mô kê a tê đi mình đón chào tục lời ra dọc hình ọt tiết bóng rồi nó với ta ra đây nó về mật đông nè ọt tê mộc nè ọt tê với càng ọt tê chút như nè ọt sơ mơ và muôn kè ọt tè ọt mè ọt sơ mơ mật đông xa chất rơi và mơ bà phun có bi trời này mình ban có bi trời này mìa mê có bi trời này một vinh có bi trời này vì môn có bi trời này một ai ơi có bi trời này một mơ kia có ai này mình ban thì một việc phục có ọt tiệt mơ một rõi kì rương bông nâng mìa mê rì dây vây cắt thân ọt tê bông ơi tục lời cao phi ở tê bong ở tê bật mạc ở tê mình ôm ở tê mùi tiết ở tê mình rơi ở tê mình đẹp răng ở tê ở kê ở tê một ôm ở tê ở tê bong ở tê bi hơi bong mà nó sợ bi hơi trời mà ơi bệnh cho chô rơi ở bong ở bình ba ở tê tục lời mới chứ kè tục lời mình kè ui bi mà anh trời mà một cao kê không một bịa và một là quân a tê bong group và mạch chè một rai một a tê mơ rai mơ ôn mình xong mơ thai và bong hà ni cho chất thở lên và a tê bong mơ trang a tê mơ ôn a tê mơ đông tiếc a tê mơ vinh a tê miền mi a tê mình lo a tê mạnh tích gắn là khó tiết này chô kinh a tê mỗi chi vẫn có bình tái tác nam được tấm chân cứ tiêm luôn a tê mình sai a tê luôn thờ dương một rồi kì tương mong ở bông a tê một cô a tê mơ mang a tê mình ôn a tê mùi mang ở bật tê a tê đồng tiên a tê mình trông a tê sai hàng a tê mơ ôn a tê ở bông tay a tê trơn trầy nó về lìa đại dương mơ khớ chênh bắt tô mê mê ngọt tay mơ mang ngọt tay mơ lơ ngọt tay mơ khai ngọt tay một rai mê mê ngọt tay một đồng tiết ngọt tay một rai ngọt tiết tìm bàn chân buồn gió lắm từ đồ kế buồn bá rong miếng mê bong xôm chùn bó xuân một rồi kê ở đây bằng anh đi thở ơi chun trong nâng kê mà mình bỏ ngôi vật cho nó biết khó nó biết mà kê hạn là bó của khó này bỏ
មកក្រោយគេខនឯងអត់ដែរអត់ដែរអត់ទេបងមើលអត់ទេមុនគេអត់ដែរម្ដងណាទេដល់ម្នាក់អត់ទេមើលផ្កាយជាតិអត់ទេជឿលើឆ្ងាយណាស់មើលផ្កាយបាទពាក្យហ្នឹងគឺយុទ្ធសាស្ត្របាទពាក្យហ្នឹងគឺពាក្យប្រជាទេសឲ្យមេតាធម៌បាទគេរត់អត់ទេតំណាងអចិត្តបាទក្រោយមកមិនល្អមកមើលទុកមុនអត់ទេបងពាក្យហ្នឹងគឺអឺពាក្យមេតាធម៌បាទចង់ឲ្យថាអណិតគេពាក្យហ្នឹងមកយើងនិយាយទៅបាទបាទនិយាយហ្នឹងគេដឹងហ៎បាទមកផឹកមកចុះអត់ទេបងអត់ទេអត់ទេក្បែរមកមើលអត់ទេបានទេអត់ទេមកវិញអត់ទេមកមុនអត់ទេមកគេអត់ទេមេតាអត់ដែរអត់ទេបងមិនមេតាទេមេតាប៊ីដែរប៊ីត្រូវឯងនិយាយត្រូវហ្មងបាទមួយគាត់ថាពាក្យហ្នឹងវាអណិតគេបន្តិចមើលស្ដាប់មើលទៅបាទខែអូនគាត់ដែរទុកភ្លើងក្រោយអីគេបងទុកភ្លើងក្រោយគេបាទគេមកមែនទេមើលគេមើលម្ដាយមើលម៉ែតិចមកវិញអត់ដែរតោះជួបគ្នាអង្គគ្នាជាមួយ DJ នៅម៉ែតិចអត់ទេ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 មិនស្ដាយក៏មិនត្រូវនេះហើយក៏មិនត្រូវផ្កាយមាសក៏មិនត្រូវមិនខុសទេមើលថែក៏មិនត្រូវម្នាក់ម្ដងក៏មិនត្រូវឲ្យប្រែក៏មិនត្រូវមិនខុសក៏មិនត្រូវគេកើតប្រៀបធៀបមើលមេឃក៏ខុសមើលឈើក៏ខុសថែគេក៏ខុសថែអូនក៏ខុសមេត្តាក៏ខុសពីខ្ញុំក៏ខុសសូមស្វាគមន៍មួយមកទុកលើក្រាំងអត់ទេបងអត់ទេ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 ម្ដងទៀតអត់ទេមើលធុញអត់ទេមកពីណាមេត្តាធម៌អត់ទៀតដមួយទៀតអត់ទេអរគុណអត់ទេមិនដឹងអត់ទេផ្លូវពីខ្ញុំអត់ទេមើលគ្នាអត់ដែរមុនគេអត់ទេទើបអត់ទេមួយគេអត់ទេមកវិញអត់ទេមុនគេអត់ទេមើលចោលអត់ទេមិនដើមនេះក៏បងមិនខ្វល់អ្វីដែរបងយល់គឺស្រឡាញ់ស្រីពីងសំដីដែលតែមើលផ្លៃគឺគ្មានសិនបងធំមើលថែមើលថែចន័យស្រាំងស្រមថ្លៃមួយជីវិនក៏ប៉ុន្តែតាមគិនមកក្នុងចិនគឺព្រៀមខ្លួនយោខ្លួនថាយើងមកក្រោយគេរឿងបងនឹងមានមេនិយាយដំណានណានបងត្រូវព្រៀមវិញបងបងចៅក៏បានសូមតែម្យ៉ាងបើបងអត់ទេមកម៉ូតូអត់ទេបានស្រីដល់វេលាដែលយើងមកក្រោយគេដួងចិននៅខ្សែត្រឹមដល់ដៃអត់ទេបងមិនអើយអូនមីបានចិនគួងស្រលំទៅលោកគេបួនបារំមៀងមេបងសូមជូនពស់នួនជូនលោកអូននឹងដើរចេញរឿងបងនឹងមៀងមេងថ្ងៃថ្ងៃមិនអើយអូនពីបានចិនបួនស្រលំទៅរកគេទួនបារំមៀងមេបងសូមជូនពស់នួន
ពរងអូនបានសុំនឹងគេបានណែណែណែអត់ទេបងអត់ទេអត់ទេមើលម្ដងអត់ទេបងចាប់បាត់ហ្នឹងខ្ញុំបង្ហាញមកពាក្យហ្នឹងមកពាក្យហ្នឹងបងឯងដឹងតែត្រូវទេឥឡូវចាប់បាត់ហ្នឹងមួយសិន2នាទីយ៉ាងយូរមិនងួរអត់ទេកែឆាយក៏អត់ដែរមុនគេក៏អត់ដែរមុខស្ញាំងអត់ដែរម្ដងទេក៏ដែរចិត្តចាប់ហើយបាទអត់ទេបងអត់ទេអត់តាន់ទេណាអត់តាន់ចាប់ទេបាទកែឆាយទេមានបនអត់ទេម្ដងអត់ទេបន្តិចមើលអត់ទេមនុស្សល្អអត់ទេមិនបានអត់ទេមិនមែនទេអត់ទេមើលទេអត់ទេមើលមុខអត់ទេល្អណាស់អត់ទេមានលុយអត់ទេមានបនអត់ទេមិនមែនទេអត់ទេមិនបានទេអត់ទេមនុស្សល្អអត់ទេមនុស្សសាមញ្ញអត់ដែរធុញក៏អត់ដែរមកមកសួរអត់ដែរទុកផ្លូវក្រៅឲ្យអូនក៏អត់ដែរມັນសំខាន់ក៏អត់ដែរມັນប្រាប់ក៏អត់ដែរគេច្រឡាក់ក៏អត់ដែរមានបងមួយនោះគាត់បាទបងខាងនេះគាត់និយាយពីត្រូវតែម្ដងខុសតែបន្តិចមកពាកឲ្យអូនឲ្យគ្នាມັນភ័យមីឆាមើលទេឲ្យអូនលើអាំងអត់មានអ្នកក្រៅគេឥឡូវបានហើយក៏មកឲ្យបងប្អូនធុញពេកខ្ញុំបើហៅពាក្យហ្នឹងអញ្ចឹងត្រៀមໄວហើយបងប្អូនត្រៀមໄວហើយមិនតាន់ខមមិនទៀតទេស្នាមខ្ញុំស្នាមខ្ញុំត្រៀមໄວហើយទុកផ្លូវក្រោយហើយចាំតសេពាក្យឲ្យតាន់ពីរឃ្លាខាងក្រោយដាក់អសរមនៅពីមុខមុនទៅហើយបាទមិនតាន់អីទាំងអស់កុំតាវៃទាំងអស់ណាក្រោយចូលមកអត់ទេស្អាតឥឡូវខ្ញុំដាក់ណាដាក់ភ្លៀងដល់ត្រូវភ្លៀងណាពីណាក៏មិនមុនគេពីនំបានណាបាទទុកផ្លូវក្រោយមួយបាទទុកផ្លូវក្រោយមួយមកទុកផ្លូវក្រោយមួយមកខុសខុសខុសទុកផ្លូវក្រោយមួយមកខុសលឿនឡើងបងនេះឆ្លើយមុនគេទុកផ្លូវក្រោយមេតាខុសមួយបងពាក្យមួយទុកក្រោយមួយម្នាក់មកអត់ត្រូវទុកក្រោយមកអូនអត់ទេមួយនេះទុកក្រោយមួយនេះទុកក្រោយមើលគេអត់ទេទុកក្រោយមួយមកពាក្យទៀតទុកក្រោយមួយមកអត់ទេទុកក្រោយមួយមកអត់ទេអត់តាន់ទៀតអត់តាន់ទៀតនៅមកពាក្យទៀតទុកក្រោយមួយណាអត់ទៀតទុកក្រោយមួយសិនអត់ទៀតទុកក្រោយមួយសិនចិត្តត្រូវហើយទៀតក្រោយមួយមើលមួយគត់មួយវាយបានទេបានទេមួយផងអត់ទេបងទៅពេញមកអត់ទៀតអត់ទៀតមួយទៀតមួយគត់អត់ទៀតមួយអត់ទេមួយចែអត់ទៀតអត់ទៀតអត់ទេមួយទៅអត់ដែរមួយនឹងអត់ដែរមួយមុខអត់ដែរចិត្តមែនទេហើយមួយទៀតអត់ដែរមួយល្អមួយបានមួយទៅមួយជីមួយទៀតអត់ទៀតមួយផងមួយដើរមួយដងមួយសោះមួយល្អមួយចេញមួយទៅណាមួយនោះមួយឲ្យមួយទៀតមួយម៉ែត្រមួយចូលមួយទៀតចិត្តអត់ណាមួយមកមួយទៀតមួយមើលមួយអើមួយគ្រាចិត្តអត់ណាមួយចូលមួយណាមួយមកពីរទៀតអាវិតមួយទៅដែរអាវិតហ្នឹងក៏ត្រូវដែរអាថាត្រូវមួយសែផងអត់ទៀតមួយពីរអត់ទេមួយផងអត់ដែរមួយគ្រឿងមួយចំនួនមួយមកសែអត់មួយណាអត់មួយគ្រាអត់ឲ្យលឿនមួយថ្ងៃមួយណាចុយពីអញ្ចឹងទៀងត្រូវមួយមុខមួយឆ្នាំមួយអាខ្មែរ
មើលខ្សែមួយមួយមួយណាមួយហើយអឺមើលគេអឺមើលគាត់មួយលើកអឺមួយថ្ងៃមួយដល់ងាប់អើយមួយអឺមើលគាត់អើយអឺមើលគាត់មួយខ្ញុំមួយហើយមួយលាមួយរៀតមួយណឹកមួយសម្រាប់បងមួយម្នាក់មកផ្លែមួយល្អមួយផ្ទះដល់ផ្ទះមួយមកមួយហើយមួយចុះមួយមើលមួយមកមួយលាបាទបងហែងហាហ្នឹងចិត្តត្រូវមួយគាត់ឯងមួយធំអត់ឯងមួយសោះអត់ទៀតមួយប្លង់មួយម៉ៅមួយហើយមួយរយៈមួយយប់មួយចាញ់មួយសិនមួយហើយមួយធំមួយទៅចុះមើលគាត់មួយផងមួយផងអត់ទេតាណាគ្នាមួយឡើងគាត់អត់ទេមួយសឹមមួយពេលអត់ទៀតមួយម៉ោងអត់ទៀតមួយផ្ទះវិញអត់មួយឆ្នាំមួយមកតិចអត់ទេមួយអូនមួយនឹកអូអញដល់សេកាត់ចឹងអត់ត្រូវណាបាទខ្ញុំនិយាយហើយដល់សេពេញមកខ្ញុំឲ្យឈ្នះមួយនេះអត់ទេមួយឆ្នាំអត់មួយអូនអត់មួយបងអត់មួយអូនមួយជាតិមួយទៀតមួយម៉ោងមួយតាមួយជីវិតមួយយប់មួយខ្លះមួយពេលមួយទៅមួយនឹងមួយមាសមេមួយថ្ងៃមួយមីងមួយផ្លែតមួយមួយបួនម៉ាន់អត់ទេបងមកឲ្យដល់ពេញបានទៅមួយនឹងមួយនាទីមួយមកមួយយប់មួយពេលមួយម៉ាក់មួយទេមួយផងមួយរយៈមួយចំនួនមួយដួសមួយផងមួយរយៈមួយលេងអត់មួយជួបអត់មួយត្រីអត់មួយរយៈអត់មួយសភ័យអត់មួយមើលសាអត់មួយកូនអត់មួយជួបអត់មួយពីរអត់មួយថៃអត់មួយខែខ្លួនអត់មួយទៅអត់មួយមេឃអត់អឺអញមួយយៈមួយអ្នកមួយនិតអឺពេលឆ្លងត្រូវមិនត្រូវទាំងអស់គ្នាមែនពាក្យស្រួលបំផុតពាក្យយកយល់បងពាក្យយកយល់មួយនេះអត់មួយចិត្តអឺខ្ញុំថាដាក់ទៅត្រូវហើយមានអ្នកអត់ស្រោចត្រូវទៀតជាង100អ្នកអត់ត្រូវ1ម៉ែត្រមួយផ្ទះមួយទៀតមួយល្វែងពាក្យនឹងបច្ចេកទេសបងណាមួយទៀតមួយតណៈមួយដាមួយជីវិតមួយមួយអត់មួយដាមួយផងមួយយល់មួយផងណាអត់មួយបងជួយមកវិញចូលត្រូវទៀតអ่ะមួយល្អអាវិញពីរត្រូវទៀតអ่ะក៏បានមួយមើលមួយម្ដងមួយសាមួយមួយមើលមួយជីវិតមួយដងមួយម៉ៅមួយអីមួយគេនោះមួយភាកមួយគ្រាមួយប្លង់មួយឲ្យមួយគូមួយលើអឺអញមើលគាត់ឆ្លើយនៅខុសទៀតអឺមែនមែនមែនមួយទៀតហើយមិនអញ្ចឹងមិនឆ្លើយខុសគ្នាអញ្ចឹងមួយណាមួយម៉ែត្រមួយគេផ្ទះមួយជីវិតមួយជីវិតមួយស្រែអឺអញងាប់បដោយពាកស្រួលផុតមួយជំហានមួយប្រភេទហើយមិនអាពេលខ្លះអត់ត្រូវត្រូវហ្មងដាក់ពឹបត្រូវហ្មងអាពេលពាកត្រូវស្រួលទៅឆ្លើយខុសអាពាកពិបាកគាត់ដាក់ពឹបត្រូវគ្នាហ្មងចាំមកថាមិនទៀងណានេះលេងហាយនេះបាទទទួល
អត់មកមួយរយៈមួយម៉ាត់មួយក្បាច់ចៃម៉ាអញអើយមួយមើលអឺមួយដើរចង់យឺតអានោះទៀតមួយដើរមួយមើលមួយលៀនមួយវិញតែក្រោយមួយរស់មួយមិញមួយនឹងអឺមួយម្នាក់មួយម៉ៅមួយជើងខំអានទេអត់ត្រូវទេមួយដងមួយលើកមួយដើរមួយដើរអើយមកមកញោមអឺមកគាត់ឆ្លើយខុសមួយសបាយមួយល្អមួយរយៈសិនមួយដងមួយដៃមួយវែងមួយពូចមកពូចនឹងប៊ីត្រូវទៀតណាបាទអត់ត្រូវទេបងមកតូបមករត់មកភៀកមកវាយមកថ្ងៃមកដងមកមួកមកមេតាអត់មកភៀករយអត់មកឆ្អែតអត់មកផ្លូវក៏អត់មកថ្ងៃក៏អត់មកថ្ងៃក៏អត់ត្រូវដែរមួយចោះបាទត្រូវហើយបងបងខាងនេះបាទបងខាងនេះក៏ឆ្លើយត្រូវហើយណាបងបាទពេកខាងនេះក៏ឆ្លើយត្រូវហើយបងបាទបងបាទសេងរដ្ឋាក៏ត្រូវត្រូវហើយបងមួយចោះទុកផ្លូវក្រោយមួយចោះបាទក៏ត្រូវត្រូវហើយបងពេកមិនបន្តិចកុំព្យូទ័របាទគាត់មានឈ្មោះហៅថាអឺបាទបងឈ្មោះដូចគាត់ឈ្មោះរដ្ឋាបងសេងសវណ្ណរដ្ឋាបាទគាត់ត្រូវឲ្យបងសូមអធិស្ឋានបាទសូម contraction ជូនបងបងអាចធ្វើបានមួយបងណាបាទអរគុណច្រើនទុកផ្លូវក្រោយមួយចោះនេះបងប្អូនទុកផ្លូវក្រោយមួយចោះជន់ជំនះអសមោមួយចោះបាទមួយចោះទុកផ្លូវក្រោយមួយចោះបាទអរគុណច្រើនបាទអរគុណបងបាទសេងសុវណ្ណរដ្ឋាក្នុងពេកម៉ាញ់តិចបាទក្នុងពេកម៉ាញ់តិចខ្ញុំដាក់គាត់នៅលើគេបងអាចមើលបានបាទខ្ញុំដាក់គាត់នៅលើគេបាទគាត់ត្រូវបងគាត់ត្រូវហើយត្រូវបងគាត់ហើយបាទចឹងអរគុណចាស់សម្រាប់យប់នេះបាទសម្រាប់យប់នេះខ្ញុំបាទបាទអមាញ់បន្តិចប្រហែលហ្វូនបាទពិតជាហត់មែនតើដើម្បីឲ្យបងប្អូនសប្បាយលេងទាំងអស់គ្នាក៏សូមអរគុណមកពេកអមាញ់បន្តិចស្មាតហ្វូនជួយជាវទូរស័ព្ទចាស់ក៏អរគុណខាងកុំព្យូទ័រដែរជួយជាវកុំព្យូទ័រនិងអរគុណសម្រាប់ប្រជាជនទាំងអស់បានលេងដល់តែម៉ោង11កន្លះឯណោះបាទខ្ញុំបាទសូមអភ័យទោសថងដែលធ្វើឲ្យបងប្អូនមកខាតពេលវេលានិងបាទលេងសប្បាយសប្បាយទាំងអស់គ្នាស្អែកចូលធ្វើការផងបងអញ្ចឹងគិតពីសុខភាពព្រលឹមឡើងទៅធ្វើការខ្ញុំបាទបាទមាញ់ទៅស្មាតហ្វូនសូមអរគុណសម្រាប់បងប្អូនមកជួយជឿទូរស័ព្ទនិងអរគុណសម្រាប់បងប្អូនមកតែងតែនៅកំដរខ្ញុំលេងហ្គេមដល់ចប់អញ្ចឹងខ្ញុំអត់មានពាក្យអ្វីថ្លែងអំណរគុណជូនអតិជនទៀតទេមានតែជូនពរអតិជនទាំងអស់ជួបតែសេចក្តីសុខបាទទទួលមានបាននិងជួយទិញទូរស័ព្ទមាញ់ទៅស្មាតហ្វូននៅថ្ងៃស្អែកទៀតជាពិសេសសូមមកឲ្យបងប្អូនទាំងអស់បាទជួបតែសេចក្តីសុខជួបគ្នានៅថ្ងៃស្អែកទៀតបន្តែខ្ញុំអត់បាត់ទេបងប្អូនណាចង់ស្ដាប់លេងលេងមកខ្ញុំអាចតាមបន្តបានខ្ញុំកំពុងតែរៀបទូរស័ព្ទអញ្ចឹងខ្ញុំទុកស្ដាប់អញ្ចឹងបងប្អូនណាគាត់ចូលគេអញ្ជើញគេចុះបងប្អូនណានៅស្ដាប់លេងជាមួយខ្ញុំបាទទស្សនាទាំងអស់គ្នាស្ដាប់លេងបន្តិចប្រហែលជាអាចកន្លងមកអាចប្រហែលជាកន្លងមកហើយយើងចូលគេទាំងអស់គ្នាអញ្ចឹងបាទសូមអរគុណបងបាទបងនៅខាងលើមិញឈ្មោះរដ្ឋាបាទអរគុណច្រើនបានទាយទៅទុកផ្លូវឲ្យខ្លួនទុកផ្លូវបាទទុកផ្លូវក្រោយមួយចោះបាទនេះបាទអរគុណច្រើនបាទអរគុណច្រើន
សម្រាប់ថ្ងៃនេះគឺបាទអត់បានលេងទេដោយសារយាយជុំជើបាទទាំងហើយឯណាមួយបាទដល់ម៉ោងគេហ្នឹងយ៉ាងណាស្អែកនឹងមានការចាប់រង្វាន់បន្ថែមសម្រាប់បងប្អូនដែលជឿជឿទូរស័ព្ទនៅហាងខ្ញុំបាទមកថ្ងៃនេះទោះបីជាធ្វើឡប់ធ្វើជាក៏ដើម្បីបងប្អូនដែរសង្ឃឹមថាបងប្អូននឹងជួយជឿទូរស័ព្ទច្រើនមែនទែនបាទចំពោះតម្លៃមិនប្រមាណទេអាចនិយាយមើលមិនតិចបានខត្រូវតិចតួខ្ញុំនឹងចុះតម្លៃបន្ថែមបាទខ្ញុំបានមិនតិចបានបងសូមអរគុណសូមជម្រាបលាបាទបងប្អូនណាដែលស្ដាប់វីដេអូជម្រាបអរគុណមកខ្ញុំស្ដាប់បានហើយវាចិត្តកន្លះម៉ោងថា15នាទីចុះខ្ញុំចាក់ភ្លេងស្ដាប់ហើយខ្ញុំរៀបទូរស័ព្ទផងបាទអញ្ចឹងអរគុណច្រើនបាទបាយបាយបាទអរគុណច្រើនដែលបានគាំទ្របាទថ្ងៃនេះបាទបងសេថាអាចអញ្ជើញមកយករង្វាន់នៅថ្ងៃស្អែកបានបាទវេលាម៉ោង9បាទហាងខ្ញុំបើកម៉ោង9ដល់ម៉ោង6ល្ងាចពេលណាក៏បានដែរបាទនឹងថ្ងៃមិញបងមួយគាត់ទាយពាក្យហើយហ្នឹងបាទក៏អញ្ជើញមកយកដែរបាទមានដល់តែ3រង្វាន់ឯណោះអញ្ចឹងថ្ងៃមិញមាន3រង្វាន់ថ្ងៃហ្នឹងមានមក9ដល់4រង្វាន់អញ្ចឹងសង្ឃឹមថាបងប្អូននឹងចូលលេងទាំងអស់គ្នាសូមរើពីសំបុកលួនជីវិតរួមកំក្នុងគួងមានឈ្មោះជាគ្រប់យ៉ាងតែក្នុងណៃសង្ឃឹមវៃបាទជាតិទីត្រូវជាតិបងចាន់ណាក៏ជាត្រូវដែរតែបិណ្ឌបាគេមិនចិនវោមិនទ្រាំរីងរៃត្រឡប់មកស្រុកយើងវិញធ្វើស្រែធ្វើស្រូវដាំដំពេញដីបងនឹងលោកដៃរួមបែបនេះបាទសិតតែជាប់ខំបងខ្លាញ់កូនសិតតែជាប់ខំបងខ្លាញ់កូនណាបាទស្អែកជួបគ្នានៅកម្មវិធីស្អែកទៀតមានការចាប់រង្វាន់3រង្វាន់នៅថ្ងៃស្អែកអញ្ចឹងបងប្អូនបងប្អូនណាជាแฟนរបស់ Mind Tech កុំភ្លេចចូលតាមដានទាំងអស់គ្នាជាពិសេសកុំភ្លេចចូល Share វីដេអូរាល់ Mind Tech Smartphone និង Mind Tech Counter Live បាទ
ấy không? Ăn mà anh vô mơ. Thằng anh thì miên máu như này mơ ấy bông. Chị xin mà đôi, chị xin miên, chị xin mà đôi ok không ạ? Ở đây lùi môn không ạ? Cứ xoay phần ba kết món chất bồ mình. Ở đây không? Trong mơ bông à xin có thấy xen mau à? Xen mau à? Xen mau à? Cái này cái nông đi bông. Xen mau à? Cái nông à? Mình xem mà nhầm mơ history làng mình làm đấy bông. Nhưng mình đặt mơ làng mình sai. Thế nên là nó nó bông. Mình đang nhầm mơ hai phi bị đo mà. Ở đây họ đôi giờ đi. Ok, cái này thì slide môn đó bông. Thì slide môn mình mình phi phêng bông à. Phêng tí mối mạnh tí công đó. Mạnh tí mạc rồi. À bông tay ở thang nó có slide môn. Nhầm phêng con ta thở môn. Mình là con thở nhưng mà mò đây. Nhầm mơ scroll mà đi đây. Mà chắc không ai được ai cũng nghe mình máu nghe bỏ. Chẳng mình nói trong xe này mà anh mơ tam khan này. Chẳng mơ ai mà đồ anh ơi bỏ một tính nha. Chẳng mơ rồi bỏ, ai bỏ rồi. Mà cũng nua tôi chia của bà này. Vậy đây chúng ta của bà này. Bà xuống và xoay thử. Tốc lên. Cái môi chọc. Nhông xoay muốn xoay. Ôi đi ấy muốn. Ôi giờ thở đang là bò gần chân một. Chăm sách mơ bò là tha phê cả này con. Tập trung muốn mà nhông phép bằng ai nhờ. Khi nhông phép ấy. Ở toàn mình lại xoay. Mình để ti ra bò này. Đấy thế bông, là cả cái đó biết nâng miên ca chắc của anh ấy bông, là anh nhầm. Anh miên đo tại bây đồng quán tiết. Nghe đi vật thêm rồi đồng quán. Hình chế, bông hình chế là gặp xoay thẳng môn. Bông môn mấy là thay xoay thẳng môn này. Ơi bông anh nhầm. Bông vì đất mơ ở xua mơ ba. Cái lấy phí phê bông hay cả linh môi tiết. Nhông đẹp, hai cả này thở ha ơi. Bạn kênh bông xoay bị khởi rồi. Lòng với nhóm phép tới. Còn chạm lắm. Còn đâu biện tích thở mà. Biện khang mạnh tích ăn ơi bà đây bông. Mơ thì du bên.
ខ្ញុំលេងណៃនឹងមកទុកគេព្រោះរំបានមុនក្រោយខ្ញុំចៃទេអញ្ចឹងចូលតែចៃឲ្យភៀវឲ្យកុំឲ្យភៀវខាំចិត្តឲ្យដល់ដៃឲ្យឲ្យស្មោះត្រង់ឲ្យកុំឲ្យស៊ីសំណូកមាន iPad Pro មានហើយយ៉ាងស្អាតបងបកកលាបាយម្ដងហាងខ្ញុំ101ហត់ទេបងអើយហត់ហ្មងឡាយផងអីផងដល់ងាប់ចឹងហួរតែដើម្បីបានដើម្បីម៉ូយម៉ូយបានដើម្បីម៉ូយម៉ូយចេះទៅធំដែរមានពីឲ្យជាងមក2ឲ្យ10 64G មកឲ្យមេអផមេអផមកឲ្យអីក៏ធ្វើបានហើយម៉ាញ់តិចស្គួតក៏ធ្វើបានជាក៏ធ្វើបានសំខាន់គេចូលចិត្តកាប់ទៅបាត់ម៉ាស់តាមពីល្ងាចមកពេលយ៉ាងក៏បាត់ទៅកាប៉ិនមែនតែចង់ធ្វើស្គួតជាអីទេវាក៏បាត់មែនម៉ាស់នោះក៏បាត់យូរហើយម៉ាស់ពូម៉ាក់អត់វាអត់ប្រួតបាត់ដល់វាបានបាត់បាត់ខ្លួនឯងដែរតែអេគេមិនបាន iPhone 8មានបង iPad ប្រហែលបង iPad ប្រហែល200ជាងអូន210ដុល្លារไอ้สายเมย์แอปพอร์ตไปเลยเมย์แอปพอร์ตตกเป้ดูสกอร์จะรักบอลยมไปผมตกไอ้เวททอมจังยมซ่าจะได้จังเป้ติงดูสาวบอลช่วยทำลายให้พออะไรได้บอลอ่ะខ្ញុំដូចជាមិនចិត្តអាក្រក់ទេខោតម្លៃនេះទួចខ្ញុំជួយចុះហើយការបិទលេងហ្គេមនេះគ្រាន់តែជាការសុបាយទេមិនមែនបាទចង់ឲ្យម៉ួយម៉ួយឬក៏បងបងជួបគ្នាដោយសាររង្វាន់តិចតួចហ្នឹងទេការបិទយើងនៅរាប់អានគ្នាទៀតផងបាទយើងនៅរាប់អានគ្នាវិញឆ្ងាយទៀតតិចទៀតខ្ញុំមានមុខរបរលក់ទូរស័ព្ទអាលក់ឡានខ្ញុំមានហាងផាប់ស៊ីខ្ញុំមានធ្វើអីផ្សេងផ្សេងទៀតសំខាន់បងជួយគ្រប់គ្រងបាទម៉ាញ់តិចម៉ាញ់តិចនឹងមានរៀបចំ
បើសិនជាបាទមុខរបរទៅរួចបាទមានច្រើនមុខរបរបាទមានម៉ាញេទិកគ្រប់ម៉ាញេទិកសេនធ័រម៉ាញេទិកឌីហ្សាញម៉ាញេទិកអូបើអាចទៅរួចក៏ម៉ាញេទិកខាមួយនេះនឹងមានឬក៏ម៉ាញេទិកអូតូបាទបណ្ណាអត់ទាន់នឹងរៀបចំទេដោយសារជំនាញអូននៅទូតណាស់នៅទូតបំផុតអ្នកទូតមែនបងបាទជុំបាទខ្ញុំគាំទ្របងអរគុណច្រើនបងជូនពរឲ្យបងទទួលបានបាទសំណាងល្អនិងពិសេសសំខាន់បាទបើបងទិញដូរអីខុសតងត្រង់ចំណុចណាពាក់ព័ន្ធបុគ្គលិកខ្ញុំពាក់ព័ន្ធខ្ញុំតើឬក៏គ្រួសារខ្ញុំបាទសូមបងខមមិនតែសូមខាន់តែអភ័យទោសផងបើសិនជាបាទមានការលើលួចត្រង់ណាដោយសារពេលខ្លះវាមិនល្អគ្រប់ដប់ទេបងតែមានបញ្ហាតិចតួចចាំបើខាងប្អូនខកស្រងចំណុចណាសូមបងបងជួយកែតម្រូវផងបាទហើយអនុគ្រោះឲ្យប្អូនផងពីព្រោះប្អូននៅក្មេងចិត្តទេមិនទាន់ចេះរកស៊ីធំដុំអីទេបាទនៅកូនចៅគេនៅឡើយទេអញ្ចឹងសង្ឃឹមថាបងបងជួយណែនាំជួយឲ្យយោបល់ជួយឲ្យផ្លូវរកស៊ីជួយបង្ហាញផ្លូវបាទជួយឲ្យយោបល់ជួយឲ្យគំនិតបាទម៉ាញ់បន្តិចទទួលយកទាំងអស់បាទខ្ញុំម៉ាញ់ម៉ាញ់បន្តិចទទួលយកទាំងអស់បើមិនជាមានខាក៏ជួងផងណាសូមខន្តីអភ័យទោសពីសំណាក់ខ្ញុំបាទជាម្ចាស់ហាងតផងសង្ឃឹមថាបងប្អូននឹងជួយគាំទ្របន្ថែមបាទបងលក់ក្នុងសាស៊ីពីមកជាន់ក្រោមបងខ្ញុំលក់ទៅជាន់ក្រោមបាទពាក្យហ្នឹងបាទពាក្យទុកធ្វើក្រោយហ្នឹងមិនមែនខ្ញុំអ្នករកទេបាទបងព្រមម្នាក់ក៏ទៅបងឯផងក៏ទៅអញ្ចឹងមកណាក់ឃើញណាមួយចោះទុកលើកៅអីមួយចោះបាទពាក្យហ្នឹងមានអត្ថន័យជ្រៅសម្រាប់អ្នករកស៊ីបាទមានអត្ថន័យជ្រៅសម្រាប់អ្នករកស៊ីបើសិននេះបងធ្លាប់បាទរកស៊ីមកដឹងហ្នឹងគេទុកលើកឲ្យយើងមួយបាទតែមិនធម្មតាគេមិនសម្រាប់យើងជាដាច់ខាតតែយើងត្រូវធ្វើអ្វីឲ្យគេស្រឡាញ់ឲ្យគេគោរពជាពិសេសបាទខ្ញុំមកទីអង្គវានិយាយទៅវាល្អហើយតែគាត់ថាវាមានបញ្ហាលើលោកក្រុមចំណុចណាក៏ខ្ញុំខ្លួនឯងមិនដឹងដែរចាំបើតែខ្ញុំដឹងខ្ញុំដឹងពីភ្ញៀវមកវិញឌីសែន100បងអង្គទៅយកមកលុយហើយ100បងលួនអញមួយមានគ្រឿងម៉ាសែនអូនមកមកតែដល់ជួបបងអត់បានជួបគ្រូសាបងតែគាត់លក់ថ្លៃបងអត់ដឹងទេអូនវាហ្នឹងផ្លូវត្រូវរង្វាន់ម្ដងហើយត្រូវរង្វាន់អាទីឲ្យលះខាងបងបាទអរគុណអូតែខាងនេះគេឆ្លើយមិនច្រើនដែរវីសាមាន309នូន3ក៏មានដែរ Air 2ក៏មានដែរ220អត់ Seven Plus M2 ក៏មានដែរបងបាទនូន3ក៏មាននូន9 256មានទេបងឯង Fan 10.3អត់មានទេខ្ញ
មានបណ្ដាស្អាតជាមើលជួយរកមើលគាត់ជួយរកទេណាទុកលើក្រៅមួយចោះការរកស៊ីបងល្អណាស់វាយលើទីខាលឿនយុទ្ធសាស្ត្របងល្អសូមបងបន្តទៀតចោះខ្ញុំជូនពរបងអរគុណច្រើនបាទបើសិនជាបងខ្វះចំណុចរកស៊ីត្រង់ចំណុចណាអាចមកទួបងជាមហាម្ចាស់ហាងតបានបងនឹងឲ្យយោបល់ឬក៏បងអាចផ្ដល់ជាមតិដើម្បីឲ្យផ្លាស់ប្ដូរគំនិតគ្នាដើម្បីឲ្យរីកចម្រើនបាទបើសិនជាចង់បាទអូពាក់ព័ន្ធអនឡាញខ្ញុំចេះច្រើនខ្ញុំចេះច្រើនអឺមិនច្រើនប្រហែលទេគ្រាន់តែអាចរកលុយបានប៉ុន្តែខាងខ្ញុំចំណាយច្រើនណាបងអើយមួយខែមួយខែរាប់រយរាប់ពាន់ទាំងផ្ទះទាំងទឹកទាំងភ្លើងទាំងបុគ្គលិកបាទការប៉ັດខាងម៉ាញ់បន្តិចមិនទៅជាមានទួលសាប្រហែលទេបាទតែអាសាការរាប់អានដោយសារគេមានទំនុកចិត្តបាទអញ្ចឹងបងបងអាចជួយទិញច្រើនជាពិសេសខាងបងអូនមានសេវាកម្មល្អពាក់ព័ន្ធនឹងតម្លៃມັນជាប្រហែលទេតម្លៃនៅលើគេបាទនៅលើគេតម្លៃក៏ប៉ុន្តែសំខាន់ទំនុកចិត្តបាទទំនុកចិត្តបងបងបាទសង្ឃឹមថាបងប្អូនទាំងអស់ចូលរួមទាំងអស់គ្នាបាទឥឡូវដល់ម៉ោងបញ្ចប់កម្មវិធីការ live ហើយក៏អរគុណអតិថិជនបាទ14នាក់ទាំង2ផេកតែម្ដងឥឡូវខាងនេះសល់តែ13នាក់ទេបាទខ្ញុំបាទទោះបីយ៉ាងណាក៏ខ្ញុំនៅសល់14អតិថិជនទាំង2ផេកដែរមូលហេតុអីបានខ្ញុំនិយាយចឹងខ្ញុំសឹងអាសក់ទឹកណែកបាទគឺអរគុណច្រើនមែនតើទោះបីជាអត់មានវិចម្រៀងអត់មានអីក៏នៅតែមានបងប្អូនជួយមើលដែរខ្ញុំអរគុណច្រើនណាស់អញ្ចឹងសម្រាប់បងប្អូនដែលតែអ្នកគាំទ្រនឹងចូលចិត្តបាទ share live page មកតិចស្មាតហ្វូនសូមឲ្យអតិជនទាំងអស់ទទួលទានបានជាពិសេសសុខភាពល្អសំណាងល្អរកស៊ីមានបាននឹងធ្វើដំណើរចិត្តថ្ងៃទទួលបានសុខភាពទាំងទៅទាំងមកជាពិសេសបានអាយុវែងបងប្អូនបាទនឹងបាទទិញដូរបានតែរបស់ល្អល្អកុំឲ្យខូចបាទអញ្ចឹងខ្ញុំបានមកតិចស្មាតហ្វូនសូមអរគុណសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកចាប់រង្វាន់ live video បាទអរគុណសូមជម្រាបលាបាទម្នាក់